នៅក្រោយការបោះឆ្នោតខែកញ្ញាឆ្នាំ1៩៥សស្ថានភាពរបស់ពួកកុម្មុយនីស្តខ្មែរមានលក្ខណៈត្រដាប់ត្រដួលខ្លាំងមែនទែននៅម្ខាងបកប្រជាជនដែលជាសាខាស្រុកច្បាប់នៃចលនាកុម្មុយនីស្តខ្មែរនិងបានចូលរួមបោះឆ្នោតទទួលបានសម្លេងឆ្នោតតែ4%ប៉ុណ្ណោះនៅម្ខាងទៀតបកប្រជាជនបដិវត្តកម្ពុជាដែលជាអង្គការលួចលាក់របស់ពួកកុម្មុយនីស្ត នឹងដែលដឹកនាំដោយក្រុមទូសមុទ្រស៊ីវហេងសោភឹមនិងនួនជាបាត់បង់អស់រលីងបុប្ផាហេតុនៃការតស៊ូបណ្ដេញអាណានិគមបារាំងនិងប្រឆាំងរាជានិយមម្យ៉ាងពីព្រោះកម្ពុជាបានទទួលឯករាជ្យនៅថ្ងៃ9វិច្ឆិកា1953រួចបាត់ទៅហើយនិងម្យ៉ាងទៀតពីព្រោះគ្មានអ្នកណាគេព្រមមកចូលរួមធ្វើបដិវត្តហិង្សារំលំរបបរាជានិយមទេ នៅពេលដែលរាជខ្មែរពេញមួយនគរកំពុងលើកដំកើងរាជានិយមសម្ដេចសៀនុនិងចលនាសង្គមរាជនិយមយ៉ាងណាក៏ដោយស្ថានភាពដុនដាខ្លាំងនៃចលនាកុម្មុយនីស្តខ្មែរក្រោយការបោះឆ្នោតខែកញ្ញាឆ្នាំ1953ជំរុញឲ្យថ្នាក់ដឹកនាំនៃចលនាបដិវត្តន៍មួយនេះវិភាគស្ថានការណ៍ទាញមេរៀនតាក់តែងយុទ្ធសាស្ត្រ នឹងពង្រឹងសកម្មភាពដើម្បីបន្តការតស៊ូក្នុងនេះនៅលើវិស័យស្របច្បាប់ពួកកុម្មុយនីស្តបន្តសកម្មភាពនយោបាយជាចំហតទៅទៀតតាមរយៈវត្តមាននៃបកប្រជាជនទោះបីជាប្រជាប្រិយភាពរបស់បកមួយនេះបន្តស្រុតចុះក៏ដោយនៅលើវិស័យសកម្មភាពលួចលាក់វិញពួកកុម្មុយនីស្តសម្រេចលាតសន្ធឹងនិងពង្រឹងឥទ្ធិពលនៅទូទាំងប្រទេស តាមរយៈការបង្កើតគណៈកម្មាធិការចំនួន15មួយជាគណៈកម្មាធិការប្រចាំដឹកនាំដោយសៀវហេងធ្វើសកម្មភាពលួចលាក់នៅក្នុងទីក្រុងភ្នំពេញរៀប17ផ្សេងទៀតជាគណៈកម្មាធិការជនបទស្ថិតនៅក្រោមការគ្រប់គ្រងរបស់ទូសម្បត្តិធ្វើសកម្មភាពលួចលាក់នៅតាមខេត្តខណ្ឌពួកកុម្មុយនីស្តលាក់មុខសុទ្ធតែមានមុខរបររៀងៗខ្លួន ភិជាជាគ្រូបង្រៀនអ្នកសាព័ត៌មានឬអ្នកនិពន្ធពួកគេមានភារកិច្ចបង្កើតសាខាតូចៗរបស់បកនិងជ្រើសរើសសមាជិកថ្មីនៅតាមកន្លែងធ្វើការរបស់ពួកគេម្នាក់ៗសលុតសរដែលលាក់មុខបម្រើបកនៅក្នុងរាជធានីជាគ្រូបង្រៀននៅសាលាឯកជនមួយឈ្មោះវិទ្យាល័យចម្រើនវិជានិងមានតួនាទីសំខាន់ឡើងជាលំដាប់ ក្នុងបេសកកម្មពង្រឹងរចនាសម្ព័ន្ធនិងសកម្មភាពរបស់បកចាប់ពីឆ្នាំ 1956-1956ទៅហេតុអ្វីមូលហេតុទីមួយគឺមកពីកាលនោះទោះជាមិនទាន់មានមុខតំណែងខ្ពង់ខ្ពស់នៅក្នុងជួរបកប្រជាជនបដិវត្តកម្ពុជាដែលជាអង្គការកុម្មុយនីស្តលួចលាក់ក្តីក៏សលុតសជាមនុស្សជំនិតបំផុតរបស់ទូសម្បត្តិដែរ ទៅបិទជាជំនួយការផ្ទាល់តែម្ដងរបស់ទូសម្បត្តិមូលហេតុទី2គឺមកពីសលុតសដែលស្គាល់អ្នកដឹកនាំសំខាន់ៗនៃបកប្រជាធិបតេយ្យដូចយ៉ាងឃីងវ៉ាន់សាក់ឬជួនមុំជាដើមមានភារកិច្ចបញ្ចុះបញ្ជូលនិងប្រមូលយកពួកអ្នកជំនាញនិយមឲ្យមកជួលជាសមាជិកនៃចលនាកុម្មុយនីស្តរៀងមូលហេតុទី3គឺមកពីសលុតសស្គាល់តាំងពីនៅស្រុកបារាំងម្ល៉េះពួកបញ្ញវន្តជំនាន់ថ្មី ដែលអ្នកខ្លះបានខ្លាយជាកុម្មុយនីស្តរួចស្រេចបាត់ទៅហើយពួកអ្នកទាំងនោះដែលមានដូចជាអៀងសេរីខៀវធីរិតហ៊ូយុនខៀវសំផនសុនសេនបានត្រឡប់មកដល់ស្រុកខ្មែរបណ្ដើរវិញហើយចាប់ពីឆ្នាំ1956ទៅជាមួយការវិលត្រឡប់ពីស្រុកបារាំងមកដល់ស្រុកខ្មែរបណ្ដើរវិញរបស់អៀងសេរីខៀវធីរិត ហ៊ូយុនខៀវសំផនសុនសេនលាក់នឹងលាក់ពួកកុម្មុយនីស្តសម្រេចពង្រឹងនិងពង្រីកសកម្មភាពលួចលាក់នៅតាមសាលារៀនពីសាលាបឋមសិក្សារហូតដល់សាកលវិទ្យាល័យនៅភ្នំពេញពួកគេថែមទាំងបានបង្កើតសាលាឯកជនមួយផងឈ្មោះវិទ្យាល័យកម្ពុជាបិទបន្តិចម្ដងវិទ្យាល័យកម្ពុជាបិទក្លាយជាទីប្រមូលផ្ដុំ ក្លាយជាទីស្នាក់ការសម្ងាត់របស់ពួកកុម្មុយនីស្តពីព្រោះអៀងសារីខៀវសំផន
ហ៊ុយយុននឹងសលុតសជាគ្រូបង្រៀនប្រចាំការឬជាគ្រូបង្រៀនម្ដងម្កាលនៅទីនោះទន្ទឹមនេះហ៊ុយយុនក៏ជាសាស្ត្រាចារ្យនៅមហាវិទ្យាល័យច្បាប់ដែរឃីវពុនរីដែលបានរៀបការជាមួយសលុតសនៅឆ្នាំ1៦បង្រៀននៅវិទ្យាល័យស៊ីសវ័តរីឃីវធរិតប្រពន្ធរបស់អ៊ីងសារីវិញជាគ្រូបង្រៀននៅវិទ្យាល័យនូរ៉ដំចំណែកស៊ុនសែនវិញ ជាគ្រូបង្រៀនសាលាបឋមសិក្សាដោយសារតែការប្រឹងប្រែងរបស់ស៊ុនសែនបណ្ដាគ្រូបង្រៀននិងបណ្ដាសាលាបឋមសិក្សាជាច្រើនคล้ายបន្តិចម្ដងបន្តិចម្ដងទៅជាអ្នកគ្រប់គ្រងនិងជាជំរុកនៃមនុស្សគុំវិជាបដិវត្តកុម្មុយនីស្តដោយឡែកឈីវសំផនដែលបានត្រឡប់ពីបារាំងមកដល់ស្រុកខ្មែរវិញនៅឆ្នាំ1៩៩៤បង្កើតសារព័ត៌មានជាភាសាបារាំងមួយ ឈ្មោះលោកសាវតាមានន័យថាអ្នកសង្កេតការសាព័ត៌មាននេះចាប់ផ្ដើមមានឥទ្ធិពលទៅលើអ្នកចេះដឹងនៅទីក្រុងភ្នំពេញជាពិសេសពួកនិស្សិតអ្នកស្នេហាឧត្តមគតិម្យ៉ាងពីពួកខៀវសំផនក៏ដូចហ៊ូយុនឬក៏ដូចហ៊ូនឹមដែរជាបញ្ញវន្តដែលពួកគេគោរពម្យ៉ាងទៀតពីពួកខៀវសំផនសរសេរលើកដំកើងយុត្តិធម៌សង្គមតាមរយៈអត្ថបទអង្គហេតុ ដែលផ្ដោតទៅលើភាពក្រីក្រទៅលើអ្នកក្រដែលអ្នកមាននិងអ្នកមានអំណាចជិះជាន់និយាយបែបផ្សេងលោកសាវតឺររបស់ឃ្យូសំផនសរសេរលីត្រដាងវិសមភាពសង្គមសាព័ត៌មាននេះคล้ายម្ដងបន្តិចម្ដងបន្តិចទៅជាឧបករណ៍ឃោសនារបស់ក្រុមបញ្ញវន្តកុម្មុយនីស្តមកពីស្រុកបារាំងយ៉ាងណាក៏ដោយនៅចុងទសវត្ស 1960 ថ្មីៗពួកអនាគតមេខ្មែរក្រហមបានត្រឡប់ពីបារាំងមកដល់ស្រុកខ្មែរវិញហើយក៏ដោយក៏ឥទ្ធិពលនៃចលនាកុម្មុយនីស្តខ្មែរក្នុងប្រទេសកម្ពុជានៅតែខ្សោយមានកត្តាមួយចំនួនដែលអាចពន្យល់បាតុភាពនេះទី1ប្រជាជនតាមស្រែចម្ការស្រឡាញ់សម្ដេចសៀនុហើយមនុស្សគុំវិជាសង្គមរាជនិយមរបស់សម្ដេចសៀនុឲ្យតម្លៃដល់រាស្រ្តសឹងស្រដៀងគ្នានឹងមនុស្សគុំវិជាកុម្មុយនីស្តដែលលើកដំកើងកសិករនិងកម្មករ ទី2ពួកបញ្ញវន្តកុម្មុយនីស្តដែលគ្មានអ្នកណាចេញពីស្រទាប់អ្នកក្រីក្រពិតប្រាកដសោះនោះស្ថិតនៅក្រោមការធ្វើទុកបុកម្នេញសឹងជាអចិន្ត្រៃយ៍របស់អាញាធរទី3កាលនោះបកប្រជាជនបដិវត្តកម្ពុជាដែលជាអង្គការលួចលាក់របស់ពួកកុម្មុយនីស្តខ្មែរនៅតែគ្មានរចនាសម្ព័ន្ធរឹងមាំនៅឡើយមែនទេទៅរហូតដល់ចុងទសវត្ស 1960ថ្នាក់ដឹកនាំបកប្រជាជនបដិវត្តកម្ពុជា នៅតែជាពួកខ្មែរវិទ្យមិញដដែលមានដូចជាទូសមុទ្រសៀវហេងនិងនួនជាដែលជាប្អូនជីដូនមួយរបស់សៀវហេងចំណែកសាឡុតសវិញកាលសម័យនោះគ្រាន់តែជាមនុស្សជំនិតរបស់ទូសមុទ្រប៉ុណ្ណោះមិនទាន់មានទូនីតិខ្ពង់ខ្ពស់ជាផ្លូវការក្នុងជួរបកនៅឡើយទេប៉ុន្តែគេអាចនិយាយបានថាពួកក្រុមទូសមុទ្រសៀវហេងនិងនួនជា ជាស្នូលទីមួយបង្អស់នៃចលនាខ្មែរក្រហមនៅត្រង់ថានៅឆ្នាំ 1960 សាឡុតសខ្លាយជាមេដឹកនាំបកលំដាប់ទី3 និង 3 ឆ្នាំក្រោយមកគឺនៅឆ្នាំ 1963 ខ្លាយជាមេដឹកនាំបកលំដាប់ទី1តែម្ដងក្រោយមរណភាពរបស់ទូសមុទ្រខ្ញុំនឹងលើកយកប្រធានបទនេះមកនិយាយបកស្រាយនៅសប្ដាហ៍ក្រោយ ប្រជាជនបដិវត្តកម្ពុជាគឺជាឈ្មោះផ្លូវការទី1បង្អស់នៃចលនាកុម្មុយនីស្តខ្មែរដោយបានលើកឡើងរួចហើយថាប្រជាជនបដិវត្តកម្ពុជានេះកើតចេញពីការបំបែកបកកុម្មុយនីស្តឥណ្ឌូចិនជា3សម្រាប់វៀតណាមឡាវនិងកម្ពុជាក្នុងឆ្នាំ 1951ក្រោយពេលដែលហ៊ូជីមិញបានសម្រេចឲ្យមានបកកុម្មុយនីស្តផ្ទាល់ សម្រាប់ប្រទេសនីមួយៗនៅក្នុងដែនដីឥណ្ឌូចិនតែម្ដងក្រោយពីបង្កើតរួចហើយបកប្រជាជនបដិវត្តកម្ពុជាស្ថិតនៅក្រោមការដឹកនាំរបស់ស៊ឺនងុកមិញដែលជាប្រធានទូសមុទ្រដែលជាអនុប្រធាននិងសៀវហេងដែលជាអគ្គលេខាធិការលួចបានលើកឡើងរួចហើយដែរថា ក្រោយពីកម្ពុជាទទួលបានឯករាជ្យនៅខែវិច្ឆិកាឆ្នាំ 1953
ពួកកុម្មុយនីស្តខ្មែរបានបំបែកនិងបែកខ្ញែកគ្នានៅម្ខាងពួកខ្មែរវៀតមិញឆ្អិនឆ្អៅដែលដឹកនាំដោយសឿនងុកមីងកែវមូនីមេផូនិងរដ្ឋសំរឿនព្រមទាំងយុទ្ធជនប្រមាណជាង 2000នាក់បានសម្រេចចិត្តទៅរស់នៅវៀតណាមក្នុងក្រុមនេះមានវត្តមានរបស់តៃសវណ្ណដែលកាលនោះទើបតែមានអាយុ18ឆ្នាំ នៅមកខាងទៀតមានពួកកុម្មុយនីស្តដែលដឹកនាំដោយទូសម្បត្តិសៀវហេងនួនជានិងសៅភឹមជាដើមដែលបានសម្រេចចិត្តធ្វើសកម្មភាពលួចលាក់នៅក្នុងស្រុកខ្មែរនៅក្នុងក្រុមចុងក្រោយនេះក៏មានដែរសាឡុតសដែលកាលនោះគ្រាន់តែជាមនុស្សជំនិតម្នាក់របស់ទូសម្បត្តិប៉ុណ្ណោះយ៉ាងណាក៏ដោយកាលសម័យនោះពួកកុម្មុយនីស្តខ្មែរ ទាំងក្រុមរបស់សឿនងុកមីងនៅវៀតណាមទាំងក្រុមរបស់ទូសម្បត្តិនៅកម្ពុជាបន្តស្ថិតនៅក្រោមឥទ្ធិពលរបស់ពួកកុម្មុយនីស្តវៀតណាមដដែលតទៅទៀតមិនតែប៉ុណ្ណោះកាលសម័យនោះក្រុមរបស់សឿនងុកមីងនៅវៀតណាមក៏ដូចក្រុមរបស់ទូសម្បត្តិនៅកម្ពុជាដែរទទួលស្គាល់ថាថ្ងៃទី28មិថុនាឆ្នាំ 1951 ជាថ្ងៃកំណើតនៃបកប្រជាជនបដិវត្តកម្ពុជានិងជាថ្ងៃនៃមហាសន្និបាតទី1របស់បកដោយឡែកក្រមរបស់ទូសម្បត្តិនៅស្រុកខ្មែរជាអ្នករក្សានិងប្រើប្រាស់បកប្រជាជនបដិវត្តកម្ពុជាប្រហែលនៅឆ្នាំ 1968ដល់ថ្ងៃទី30កញ្ញាពួកក្រុមទូសម្បត្តិសម្រេចចិត្តធ្វើមហាសន្និបាតទី2របស់បក គឺជាអង្គប្រជុំសម្ងាត់ដែលប្រព្រឹត្តទៅនៅក្នុងទូរទេសភ្លើងនៅស្ថានីយ៍រថភ្លើងទីក្រុងភ្នំពេញហេតុអ្វីចាំបាច់ធ្វើមហាសន្និបាតបកមានមូលហេតុធំធំពីរយ៉ាងម្យ៉ាងបកប្រជាជនបដិវត្តកម្ពុជាត្រូវដូចឈ្មោះជាបកពលករកម្ពុជាវិញឲ្យដូចគ្នាទៅនឹងបកកុម្មុយនីស្តវៀតណាមដែលកាលនោះបានដូចឈ្មោះជាបកពលករវៀតណាមម្យ៉ាងទៀតបកត្រូវជ្រើសអ្នកដឹកនាំជំនួសសៀវហេង ដែលនៅក្នុងឆ្នាំ 1959 បានទៅចុះជួលជាមួយរបបសង្គមរាជនិយមរបស់សម្ដេចសៀនុចូលរួមក្នុងមហាសន្និបាតបកលើកទី2នេះដែលប្រព្រឹត្តទៅដោយសម្ងាត់ក្នុងទូរទេសភ្លើងនៅស្ថានីយ៍រថភ្លើងទីក្រុងភ្នំពេញមានពួកបដិវត្តកុម្មុយនីស្តខ្មែរ 21នួនជានិងសាឡុតសទូសម្បត្តិត្រូវបានតែងតាំងជាលេខាបកពលករកម្ពុជានួនជាត្រូវបានតែងតាំងជាលេខារងរបស់បកខ្លាយជាសមាជិកគណៈមជ្ឈិមបកនៅពេលនោះគឺមានសឿនងុកមិញទូសម្បត្តិនួនជាសាឡុតសនិងអៀងសេរីរាជកែវមាសនិងសៅភឹម ក្រន្តៃជាសមាជិកធម្មតាប៉ុណ្ណោះរបស់បកពីសមាសភាពថ្មីនៃថ្នាក់ដឹកនាំបកពលករកម្ពុជាក្រោយមហាសន្និបាតលើកទី2នៃចលនាកុម្មុយនីស្តខ្មែរពីថ្ងៃទី28ដល់ថ្ងៃទី30កញ្ញាឆ្នាំ1969នេះគេអាចទាញយកការសន្និដ្ឋានមួយចំនួនទី1ករណីសឿនងុកមីងដែលគ្មានវត្តមាននៅក្នុងអង្គប្រជុំសម្ងាត់នោះទេ នឹងដែលទទួលបានតំណែងជាសមាជិកគណៈមជ្ឈិមបកនឹងគេដែរបង្ហាញយ៉ាងច្បាស់ថានៅឆ្នាំ 1960 នោះពួកកុម្មុយនីស្តខ្មែរបន្តស្ថិតនៅក្រោមឥទ្ធិពលរបស់ពួកកុម្មុយនីស្តវៀតណាមតទៅទៀតទី2ពួកកុម្មុយនីស្តវ័យក្មេងជាពិសេសពួកអតីតនិស្សិតដែលបានត្រឡប់ពីស្រុកបារាំងមកវិញចាប់ផ្ដើមក្តោបក្តាប់ក្រសោបយកបណ្ដាបណ្ដាបកកុម្មុយនីស្តមកកាន់កាប់ ជាស្ដែងជាលើកទី1បងអស់សាឡុតសដែលជាផ្លូវការខ្លាយជាសមាជិកគណៈមជ្ឈិមបកជាអ្នកដឹកនាំបកលំដាប់ទី3ក្រៅផ្លូវការនៅពីក្រោយទូសម្បត្តិនិងនួនជាជាស្ដែងដូចគ្នាអៀងសេរីក៏ទទួលបានតំណែងជាសមាជិកគណៈមជ្ឈិមបកដែរប្រហែលដោយសារតែឥទ្ធិពលរបស់សាឡុតសដែលជាបងថ្លៃ នៅក្នុងនេះដូចគ្នាជាងដែរអ្នកដែលបានរៀបចំចាត់ចែងមហាសន្និបាតលាក់លៀមនេះនៅក្នុងទូរទេសភ្លើងគឺជួនប្រសិទ្ធដែលជាប្អូនប្រុសរបស់ជួនមុំ
ដោយឡែកគឺចាប់ពីពេលនោះមកតែម្ដងដែលសលុតសនួនជានិងអៀងសេរីផ្ដើមមានសន្ទុះចិត្តឃ្លៀវខ្លានិងផ្ដើមមានមោទនភាពខ្លាំងក្លាចំពោះខ្លួនឯងត្បិតមិនទាន់មានអាយុ30ឆ្នាំល្អផងពួកគេបានទទួលតំណែងកម្រិតខ្ពស់បែបនេះនៅក្នុងជួរបកកុម្មុយនីស្តខ្មែរនោះគឺបកពលករកម្ពុជាក្រោយមកទៀត ជាមួយការបាត់ខ្លួននៅថ្ងៃទី20កក្កដាឆ្នាំ1960របស់ទូសមុទ្រសលុតសខ្លាយជាអ្នកដឹកនាំកំពូលនៃបកតើទូសមុទ្រស្លាប់ដោយមូលហេតុអ្វីអាចស្លាប់ដោយត្រូវបានគេធ្វើឃាតដែរឬទេតើអ្នកណាជាអ្នកទទួលបានផលប្រយោជន៍ក្រោយមរណភាពរបស់ទូសមុទ្រខ្ញុំនឹងនិយាយបកស្រាយរឿងនេះនៅសប្តាហ៍ក្រោយ នៅថ្ងៃទី 20 កក្កដាឆ្នាំ 1962 ស្រាប់តែទូសមុទ្រដែលធ្វើដំណើរត្រឡប់ពីហាណូយមកកម្ពុជាវិញបាត់ខ្លួនមេកុំមុនីស្តរូបនេះដែលកាលនោះជាលេខាបកពលករកម្ពុជាប្រហែលជាត្រូវបានចាប់ខ្លួនហើយត្រូវបានសម្លាប់ចោលនៅក្នុងព្រៃតើអ្នកណាខាងណាក្រុមណា ជាអ្នកសម្លាប់ទូសមុទ្រពួកកុម្មុយនីស្តខ្មែរជាទូទៅជាអាចសលុតសខ្លួនឯងអះអាងថាគឺនគរបាលនៃរបបសង្គមរាជនិយមរបស់សម្ដេចសៀនុជាអ្នកសម្លាប់ទូសមុទ្រក៏ប៉ុន្តែតាមការគូបញ្ជាក់របស់អ្នកស្រាវជ្រាវដេវីតឆេនឡឺកាលសម័យនោះខាងរាជរដ្ឋាភិបាលគ្មានអ្នកណាស្គាល់ឈ្មោះ នឹងស្គាល់មុខថ្នាក់ដឹកនាំពលករកម្ពុជាដែលជាអង្គការលួចលាក់នោះទេផ្ទុយទៅវិញសម្រាប់អ្នកស្រាវជ្រាវម្នាក់ទៀតគឺលោកស្រីអេលីសាបេតបេកឺស៊ីវហេងដែលជាបងជីដូនមួយរបស់នួនជានិងដែលបានទៅចុះជួលជាមួយសម្ដេចសៀនុនៅឆ្នាំ1961ច្បាស់ជាផ្ដល់ព័ត៌មានសម្ងាត់ជាច្រើនជុំវិញចលនាកុម្មុយនីស្តខ្មែរ ដល់រាជរដ្ឋាភិបាលនៃរបបសង្គមរាជនិយមប៉ុន្តែបើយ៉ាងម៉េនហេតុដូចម្តេចបានជាក្រោយការបាត់ខ្លួនរបស់ទូសមុទ្រសមាជិកគណៈមជ្ឈិមបកឯទៀតដូចជានួនជាសលុតសនិងអៀងសេរីពុំត្រូវបាននគរបាលចាប់ខ្លួនឬសម្លាប់ចោលស្ងាត់ស្ងាត់ផងទៅដែលឡែក អ្នកស្រាវជ្រាវបញ្ញាផ្នែកក្រហមដល់ល្បីល្បាញម្នាក់ទៀតនោះគឺបេនកាប់ដិនអះអាងថាសលុតសជាអ្នកនៅពីក្រោយការបាត់ខ្លួនរបស់ទូសមុទ្រត្រង់នេះដេវីតឆេនឡឺផ្ដល់ជាមតិថាសលុតសអាចធ្វើដូច្នោះទៅបានទាល់តែកាលនោះសលុតសមានអំណាចធំណាស់ដេវីតឆេនឡឺពន្យល់បន្តទៀតថានៅពេលនោះសលុតសគ្រាន់តែជាបងទី3ប៉ុណ្ណោះ បន្ទាប់ពីទូសមុទ្រដែលជាលេខាបកនិងនួនជាដែលជាលេខារងរបស់បកគូគូបញ្ជាក់ត្រង់នេះបន្តិចថាក្រោយមកទៀតរហូតដល់ឆ្នាំ1960ក្រៅតែពីនៅក្នុងរង្វង់ក្រុមមេដឹកនាំខ្មែរក្រហមកំពូលកំពូលចេញគ្មានអ្នកណាដឹងឡើយថាពលពតគឺជាសលុតសនិងគ្មានអ្នកណានឹកស្មានឃើញទាល់តែសោះថាសលុតស មានល្បិចកលនយោបាយខ្ពស់ដល់ម្លឹងម្ល៉េះហើយគេប្រហែលជាអាចនិយាយបានថាកាលសម័យនោះនៅពេលដែលទូសមុទ្របាត់ខ្លួនសលុតសទូបីមានតំណែងត្រឹមជាបងទី3ក៏ដោយក៏អាចមានឥទ្ធិពលខ្លាំងក្លានៅក្នុងជួរបកពលករកម្ពុជាដែរជួរគំភ្លេចថាសលុតសជាមនុស្សជំនិតរបស់ទូសមុទ្រត្បិតធ្លាប់ធ្វើជាជំនួយការផ្ទាល់របស់ទូសមុទ្រតែម្ដង ជួបគំភ្លេចទីថានៅខែកញ្ញាឆ្នាំ1960នាយកមហាសន្និបាតទី2របស់បកក្នុងទូរទេសភ្លើងនៅស្ថានីយ៍រថភ្លើងទីក្រុងភ្នំពេញអៀងសេរីខ្លាយជាសមាជិកគណៈមជ្ឈិមបក
នឹងមានឋានៈជាបងទី5ដោយសារតែឥទ្ធិពលរបស់សឡុតសដែលជាបងថ្លៃដូចជាយ៉ាងដែរហើយយើងនឹងនិយាយលម្អិតនៅពេលបន្តិចនេះក្រោយការបាត់ខ្លួនរបស់ទូសមត្ថទៅសឡុតសដែលជាបងទី3សោះស្រាប់តែខ្លាយជាលេខាបៈដោយរំលងនួនជាដែលបន្តនៅជាបងទី2ដដែលទាំងអស់នេះអាចជាតិអីក៏ខ្លះ ដែលស្ដែងនៅឃើញថានៅខែកក្កដាឆ្នាំ1962បើចង់ជួដៃធ្វើឃាតទូសមុទ្រសឡុតសអាចធ្វើទៅបានត្បិតក្តាប់អំណាចនិងព័ត៌មានបានគ្រប់គ្រាន់នៅផ្ទៃក្នុងទឹកប៉ុន្តែសំណួរបន្តចោទឡើងបើសឡុតសជាអ្នកនៅពីក្រោយការបាត់ខ្លួនរបស់ទូសមុទ្រមែនតើហេតុអ្វីបានជាសឡុតសត្រូវការសម្លាប់ទូសមុទ្រ មតិខ្លះលើកឡើងថាសឡុតសកាលសម័យនោះមានបំណងចង់ផ្ដើមរំដោះចលនាកុម្មុយនីស្តខ្មែរចេញពីការគ្រប់គ្រងរបស់ពួកកុម្មុយនីស្តវៀតណាមបើហើយសឡុតសត្រូវសម្លាប់ទូសមុទ្រត្បិតទូសមុទ្រនៅតែបន្តមានយុទ្ធសាស្ត្រលំអៀងទៅខាងវៀតណាមដូចពួកខ្មែរវៀតមិញនៃក្រុមស៊ឺងុកមិញកៅមូនីមេផូរដ្ឋសម្បឿនតទៅទៀត ការអះអាងបែបនេះដូចជាមិនត្រូវទៀតព្រោះថាសឡុតសនិងពួកកុម្មុយនីស្តខ្មែរចំនួនទី2ដែលសម្ដេចសៀនុហៅថាពួកមេខ្មែរក្រហមគៀកស្មាគ្នាធ្វើបដិវត្តជាមួយពួកកុម្មុយនីស្តវៀតណាមរហូតដល់ដើមទសវត្សរ៍1970ទើបបោះបង់វៀតណាមចោលទាំងស្រុងដើម្បីទៅពឹងពាក់ចិនមែនទេទៅមើលសឡុតស ជាអ្នកនៅពីក្រោយការបាត់ខ្លួនរបស់ទូសមុទ្រមែនមានតែមូលហេតុមួយគត់នោះគឺអំណាចហេតុអ្វីពីព្រោះការពិតជាស្ដែងមួយប្រកែកមិនបានគឺក្រោយពីទូសមុទ្របានបាត់ខ្លួនទៅសឡុតសត្រូវបានតែងតាំងជាលេខាបៈជំនួសទូសមុទ្រតែម្ដងដោយរំលងនួនជាដែលស្ថិតនៅជាលេខារងរបស់បដាដែលក្នុងរឿងនេះជាច្រើនឆ្នាំក្រោយមក គឺនៅខែតុលាឆ្នាំ1961សឡុតសឬពលពតអះអាងប្រាប់អ្នកសារព័ត៌មាននេតថាយ៉ាក្នុងទស្សនាវដ្តីហ្វាអ៊ីស្ទឺនអេកូណូមិករីវ្យូថាក្រោយមរណភាពរបស់ទូសមុទ្រខ្លួនត្រូវបង្ខំចិត្តឡើងធ្វើជាលេខាបកត្បិតកាលនោះពុំមានអ្នកណាចង់ទទួលតំណែងនេះឡើយប៉ុន្តែខុសពីការអះអាងរបស់សឡុតសដេវីតឆេនឡឺ នឹងបេនកែបណិនសុទ្ធតែសរសេរថាកាលនោះបេក្ខជនបីនាក់បានប្រជែងគ្នាធ្វើជាលេខាបកនោះគឺនួនជាសឡុតសនិងសៅភឹងយ៉ាងណាក៏ដោយក្រោយពីទូសមុទ្របានបាត់ខ្លួនយ៉ាងអាថ៌កំបាំងរួចមកសឡុតសត្រូវបានតែងតាំងជាលេខាបកជំនួសទូសមុទ្រដោយគ្មានការបោះឆ្នោតទេនៅក្នុងឱកាសមហាសន្និបាតបកថ្ងៃ20 21កុម្ភៈ ឆ្នាំ1961នួនជាជាលេខារងរបស់បកដដែលអៀងសារីខ្លាយជាមេដឹកនាំលំដាប់ទី3រាជសមាជិកការិយាល័យនយោបាយមានទាំងអស់5នាក់គឺសឡុតសនួនជាអៀងសារីសៅភឹមនិងវ៉នវិតមនុស្សទាំង5នាក់ចុងក្រោយនេះបូកនិងសុនសែនព្រមទាំងតមុកគឺជាសមាជិកគណៈមជ្ឈិមបក យ៉ាងណាក៏ដោយសមាជិកថ្មីនៃថ្នាក់ដឹកនាំរបស់បកពលកកម្ពុជានៅខែកុម្ភៈឆ្នាំ1963នោះស្ដែងឲ្យឃើញនូវឥទ្ធិពលខ្លាំងឡើងជាលំដាប់នៃពួកអតីតនិស្សិតដែលបានទៅរៀននៅស្រុកបារាំងតាមរយៈវត្តមាននៅក្នុងជួបបកជាអាចរបស់សឡុតសអៀងសារីនិងសុនសែន ឆ្នាំ1963គឺជារង្វាត់មួយទៀតនៅក្នុងប្រវត្តិនៃចលនាកុម្មុយនីស្តខ្មែរម្យ៉ាងពីព្រោះដូចបានលើកឡើងរួចហើយថាពួកអតីតនិស្សិតដែលបានទៅរៀននៅស្រុកបារាំងដូចជាសឡុតសអៀងសារីនិងសុនសែនក្រសោបយកមកកាន់កាប់បានសម្រេចបកពលកកម្ពុជាដែលជាអង្គការកុម្មុយនីស្តលួចលាក់ ក្រោយពីទូសមុទ្របានបាត់ខ្លួននៅខែកក្កដាឆ្នាំ1962រួចមកម្យ៉ាងទៀតពីព្រោះនៅឆ្នាំ1963ដដែលនោះពួកកុម្មុយនីស្តខ្មែរ
คลายจิตเตียงสิบสำคัญจริงๆในระบบสังคมรินิยมให้ได้ไว้การุสรับแต่ปฏิกรรมหังสามุยมนุนการหลังโนตามดาตีกรงทุ่มถมพระเดิมจริงจิตประทมปีซิมริบคือจิตปฏิกรรมระบบเสนงนิสิตประชังนังอาญาโทแคดขันแต่คลายจิกาบีประหาตรงๆตัวลือสำหรับเสียนุ รู้ดำเนินการดัดประชัยและระบบไปองได้จิตใบดาในไอจริจิตที่พองสำหรับเชียนุตรงจบประกันถาปุปัญญวันชวินยุ่งจีเนตโนปิกราวิสกรรมเพียบเตียงออนิกันเนาะบัญชีชมูระบบปุอิสระจุนชวินยุ่งจำนวน30เนี่ยได้ตกแต่งเลิงโดยล้นล้นเทมเตียงตระบาลสับสายเชียซาทิรณะที่พอง หายขนงลูมีนเตียงชมูระบบมีดักนมกมปูลใบเนี่ยระบบปะปุลกอลุยเลตติดนุคือสลดซออิงสรีหนึ่งส่วนแสนเปียกวันหนึ่งประกาศนี้สลดซอหรือปุลโปดขนงบัดสมพิมุยจิมุยเนี่ยซาปัวดมินยูกุสลาวีในชนะมวยปอนประมุนรอยเจ็ดสัปดาห์ใบปนมันคายมุนกาดูรุลุ่มในระบบขมายกระห้องนิยิบใบนิทาในชนะมวยปอนประมุนรอยหกสัปดาห์ ขยมมันอาจมันโตนุพนมเป็นบานทีเดียขยมเตรียมรถจูปรีโปลิสระบอลล้นนลตามด้านสกรรมพิบระบอกขยมดาวิมันดึงชุบมาเลยค่ะขยมจีนนาคือนครกาลาติสะแบบนี้เฮ้ยในชั้นมวยปอนประมุนร้อยหกสิบใบสลดโตนึ่งสมาชิกแปดสิบพิร้อยในคณะไม่เชื่อมปะสมรจิตรถจูปรีขนงสกรูชมา แทดกำปองจามนาทีนู้ปุ๊กเก็บบังเกิดตีตั้งสมงัดมุยได้มีชมุทากาเรยาไลมุยร้อยนึ่งได้ทัดอกครอมกิจกาปีระบบปุ๊กคอมมิวนิสต์เวียดนามให้ได้ไว้มันชิการสมัยนู้ปุ๊กปัญญวันชวินยุ่มทัดอกครอมกาคลอมมือนังกาถูกตุกบุกมันเองปีสำนักโปลิสระบบลุนนลเกิดเรื่องท่าปีชนะมวยปอนประมุ่นรอยห้าสิบใบ ชนำได้กัมพูชีตะตูบานไอกรีปิมารังรถได้ชนำมวยปอนประมุ่นรอยเจ็ดสิบชนำในรัฐประหารตุ่มเละสำหรับเสียนุมีนปัญญวันปีประเภทสำคัญสำคัญเราสกมายนำมาค้างมีนปุ่นเนี่ยชวินยุ่มได้รีตรมนุกุมวิชีกุมวินิสหนึ่งมีนนำมาค้างทิศปุ่นสดำในยุ่มได้ใบตัวเราไปเจมลุปุ่นปัญญวันเตียงปีประเภทนี้ ได้ประชุมมกนาคณีอัตราสารตามระยะตุ่มปัวซาปัวดมินหนึ่งนาฬิชาในยุบายมินกูดาวมุยขอกนี้หนึ่งกูดาวมุยติดดูดขณีกูดาวขอกนี้นุคือปุชวินยุ่มจงบอมเบสสมดัชเสียนุเจงปิปุสดำในยุ่มเรียปุสดำในยุ่มจงโอเตียงสมดัชเสียนุเจงปิปุชวินยุ่ม จำในกูดาวดุยคณีระบบปุปัญญวันเตียงปีครั้งนี้คือได้ปรารถนาจงรุมลุ่มระบบริจินยุ่มนึงดะจุมโนวิ่งโดยระบบสาธารณรัฐประจีมินิตแบบคอมมิวนิสต์หรือก็สาธารณรัฐแบบประชามลุกนกนุ่งในนี้สำหรับเสียนุขนงนิ่มเชียใบด้าในไอกริจิตเตรากาเรศานึงปงรึงไอกระเพียบจิตตุนเติมนี้ ขนงนิ่มจึงเนี่ยในยุบหายเมดดึกน้อมจลนาสังคมเรียนยุ่มได้ประชิดชุนเนี่ยสลกใส่จมกาสรลังสมดัชเซียนุตรงมันอาจตุกจิตปุปัญญวันเตียงลีบานตีนกครงปาริบัตแบบนี้อาริเพียบเรียงสมดัชเซียนุหนึ่งปุปัญญวันเตียงอ่อนนี้ได้ไปอ่องเจ้าถาบ่มเร่อพอลประโยชน์บอร์ดีคือจิการมวยมันอาจเชี่ยวเวียงบานตีนกครงกาลาติสะในสังคริมตะเจี๊ย หนึ่งในโครงสมัยมุ้ยได้ปุ่มหามนาจอเมริกสวีตหนึ่งเช่นประเดิมลูกใดก็กู้อันดูเช่นปุ่มปัญญวันขมายเตียงปีประเภทชวินยุ่มหนึ่งสนามนิยุ่มบงการกาวีประหาเคลียตัววินตมอกบงการกาวีประหามาคางตัวเลือกจักรพรรดิอเมริกหนึ่งมาคางติดตัวลืมมโนกุมวิเชียกุมินิสพร้อมเตียงชุนกาล วีประหาตัวเลือกองสำหรับเชียนุตรงตรงเต็มดองอายายมันจีนุครงสถานพิบดอลุมบะแบบนี้สำหรับเชียนุเรมดองเต้าข้างเชิงหนึ่งเรมดองเต้าข้างสดำเชียร์ลาตาพอล
នគរបាលរបស់លន់នល់ធ្វើទុកបុកម្នេញម្ដងទៅលើពួកស្ដាំនិយមម្ដងទៅលើពួកឆ្វេងនិយមជាក់ស្ដែងសំសេរីអ្នកនយោបាយស្ដាំនិយមត្រូវរត់ចោលស្រុកនៅថ្ងៃទី1មករាឆ្នាំ1950ជាក់ស្ដែងដូចគ្នានៅថ្ងៃ13កក្កដាឆ្នាំ1956ខៀវសំផននាយនយោបាយនិងជាបញ្ញវន្តឆ្វេងនិយមព្រមទាំងជាអ្នកដឹកនាំកសែតលោកសាវ៉ាទ័រ ត្រូវបានគេសម្រាប់ខោអាវនៅកណ្ដាលថ្នល់មរហើយដោយបានលើកឡើងខាងលើនៅឆ្នាំ1963សលុតសអ៊ីងសេរីនិងសុនសែនដែលមានឈ្មោះនៅលើបញ្ជីរបស់លន់នល់ត្រូវបង្ខំចិត្តរត់ជួលព្រៃគឺពួកអស់នេះហើយរួមទាំងអ្នកដែលរត់ជួលព្រៃជាបន្តបន្ទាប់ក្រោយៗមកទៀតដូចជាខៀវសំផនហ៊ូយុននិងហ៊ូនឹមដែលសម្ដេចសៀនលោកហៅថាពួកខ្មែរក្រហម ចាប់ពីឆ្នាំ1963តទៅយ៉ាងណាក៏ដោយចាប់ពីឆ្នាំ1961រហូតដល់ឆ្នាំ2000សាឡុតសនួនជាអៀងសេរីសុនសែននិងសមាជិកតែសភាគរយនៃគណៈមជ្ឈិមបកខ្លាយជាអ្នកបដិវត្តពេញលិញលែងជាប់រវល់នឹងអ្វីផ្សេងក្រៅពីពង្រឹងមូលដ្ឋាននយោបាយនិងបង្កើតយុទ្ធសាស្ត្រតបប្រីដើម្បីដឹកនាំបកកុម្មុយនីស្តរបស់ពួកគេ ទៅរកជោគជ័យជោគជ័យក្នុងការដណ្ដើមយកអំណាចតាមបែបហិង្សាដោយឡែកចាប់ពីឆ្នាំ1961សាឡុតសបាត់ឈ្មោះទៅបិទបានដួអត្តសញ្ញាណបុគ្គលិកលក្ខណៈចរិតចរិយានិងសកម្មភាពរបស់បរមអ្នកនេះលាយឡំគ្នាយ៉ាងស្អិតរមួតទៅនឹងចលនាកុម្មុយនីស្តខ្មែររហូតដល់មាននាមត្រឹមជាបងលេខាឬបងទី1តែប៉ុណ្ណោះ គេអាចនិយាយបានថាចាប់ពីឆ្នាំ1961រហូតដល់ឆ្នាំ2020ពួកកុម្មុយនីស្តខ្មែរបានដូរយុទ្ធសាស្ត្រនៃការតស៊ូពួកគេប្រហែលជាសម្រេចចិត្តថាត្រូវតែផ្ដើមធ្វើដំណើរឆ្ពោះទៅរកការតស៊ូដោយប្រដាប់អាវុធនៅម្ខាងការសម្រេចចិត្តបែបនេះមានមូលហេតុមួយច្បាស់នោះគឺតាំងពីឆ្នាំ1956 ប្រជាជនដែលជាសាខានយោបាយស្របច្បាប់របស់ពួកកុម្មុយនីស្តខ្មែរបានទទួលបរាជ័យរហូតនៅគ្រប់ការបោះឆ្នោតរកមិនបានអាសនៈសូម្បីតែមួយក៏គ្មានដែរនៅក្នុងរដ្ឋសភានៅម្ខាងទៀតការសម្រេចចិត្តផ្ដើមតស៊ូបែបហិង្សានេះជាផលវិបាកនៃការបង្ខិតបង្ខំរបស់បដិវត្តន៍ទូទៅ ម្យ៉ាងពីព្រោះនៅឆ្នាំ1961អ្នកនយោបាយសំខាន់ៗនៃបកប្រជាជនដូចជាណុនស៊ុនកែវមាសនិងប៉ែនយុទ្ធជាដើមត្រូវបានអាជ្ញាធរចាប់ខ្លួនម្យ៉ាងទៀតពីព្រោះដូចបានលើកឡើងរួចហើយថានៅឆ្នាំ1963សាឡុតសអៀងសេរីនិងសុនសែន ដែលជាមេដឹកនាំកុម្មុយនីស្តនៃបកពលកកម្ពុជាលួយលាក់មានឈ្មោះនៅលើបញ្ជីរបស់លន់នល់ក្នុងចំណោមពួកបញ្ញវន្តឆ្វេងនិយមចំនួន 34នាក់ដែលប៉ូលីសនៃរបបសង្គមរាស្ត្រនិយមរកមុខអញ្ចឹងហើយបានជានៅឆ្នាំ 1962 ពួកកុម្មុយនីស្តខ្មែរសម្រេចចិត្តរំលាយចោលបកប្រជាជនដែលត្រូវបាត់ឈ្មោះពីឆាកនយោបាយតាំងពីពេលនោះមក ឯងហើយដែលបានជានៅឆ្នាំ 1963សាឡុតសនឹង80%នៃសមាជិកគណៈមជ្ឈិមរបស់បកពលករលួយលាក់ដាច់ចិត្តរត់ជួលព្រៃទៅនៅម្ដុំស្រុកគ្រូឆ្មាខេត្តកំពង់ចាមក្នុងទីកន្លែងសំណាក់មួយដែលមានឈ្មោះថាការិយាល័យ100នេះរួមចាប់ពីឆ្នាំ1963តទៅពួកកុម្មុយនីស្តខ្មែរ คลายจิปุอุเตียมปะได้ยานากระดอยมีนโนซอลของชาในยูบายขมายปุกุมยูนิสมูจำนวนได้จิเพลกาตั้งคลุ้นตรมจิเนียช่วยนิยมขนุนูรูมินจิอาจปัญญวันใบเนี่ยนุคือคิวสมพรหูยุนหนึ่งหูนึ่งปัญญวันดอนระเบิลบ้านจังใบเนี่ยนี่จรกครอมสลาบขังช่วยในจลนาสงกุมเรนิยมรบสมดัชเซียนุหูยุนหนึ่งหูนึ่งจวบชนาวจิดำนาเรียก
ក្រមផ្លាកនៃចលនាសង្គមរៀននិយមនៅឆ្នាំ1968បន្តជាប់ឆ្នោតនៅឆ្នាំ1962រីឃីវសំផនវិញក៏ក្លាយជាតំណាងរាស្ត្រក្រមផ្លាកសង្គមរៀននិយមដែរក្រោយការបោះឆ្នោតឆ្នាំ1969នៅម្ខាងហ៊ូយុនហ៊ូនឹមឃីវសំផន សត្វត្រូវបានសម្ដេចសៀនុតេទៀងឲ្យចូលមកក្នុងជួរចលនាសង្គមរៀននិយមដើម្បីជួយគតុបកុំឲ្យពួកស្ដាំនិយមនានាការអាមេរិកាំងមានអធិពលខ្លាំងក្លាពេកក្នុងនេះដូចគ្នាយ៉ាងដែរបញ្ញវន្តកម្រិតថ្នាក់បណ្ឌិតទាំង3នាក់នេះថែមទាំងទទួលបានមុខតំណែងសំខាន់ៗនៅក្នុងរដ្ឋាភិបាលរបស់សម្ដេចសៀនុទៀតផងរៀននៅម្ខាងទៀតហ៊ូយុន ហ៊ូនឹមឃីវសំផនសត្វត្រូវបានថ្នាក់ដឹកនាំនៃចលនាកុម្មុយនីស្តលួយលាក់បញ្ជាឲ្យបង្កប់ខ្លួនក្នុងចលនាសង្គមរៀននិយមនិងក្នុងជួររដ្ឋាភិបាលម្ល៉េះដូចបានលើកឡើងរួចហើយថាចាប់ពីឆ្នាំ1969តទៅសាឡុតសអៀងសេរីសុនសែនលាក់នឹងលាក់ដែលសិទ្ធិជាមេកុម្មុយនីស្តដឹកនាំបកពលកកម្ពុជាលួយលាក់ ផ្ដើមធ្វើបដិវត្តនៅក្នុងព្រៃពួកគេខ្លាយជាពួកឧទាមមិនសូវដឹងអ្វីសោះឡើយពីស្ថានភាពផ្ទៃក្នុងប្រទេសនិងពីស្ថានភាពពិភពលោកអ្វីដែលពួកគេទទួលបានសុទ្ធសឹងជាព័ត៌មានឃោសនាដោយវិទ្យុចិនកុម្មុយនីស្តឬវិទ្យុវៀតណាមកុម្មុយនីស្តផ្សាយតាមរលកធាតុអាកាសខ្លីនិងសុទ្ធសឹងជាដំណឹងបន្តិចបន្តួចមិនគ្រប់ជ្រុងជ្រោយ បានមកពីពួកនិរសាប៉ុន្មានឆ្នាំដំបូងស្ថិតក្នុងភាពឯកានៅក្នុងព្រៃក្រោមកិច្ចការពីរបស់ពួកកុម្មុយនីស្តវៀតណាមនិងក្រោមការដេញប្រម៉ាញ់ពីសំណាក់ប៉ូលីសនៃរបបសង្គមរាជនិយមសាឡុតសនឹងមានដឹកនាំកុម្មុយនីស្តក្រាក់ៗដទៃគ្មានធ្វើអ្វីក្រៅពីជជែកគ្នាជួនកាលមួយយប់ទល់ភ្លឺនៅពេលនោះពួកគេដែលភេទភ័យខ្លាំង ប្រហែលជាផ្ដើមពង្រឹងយុទ្ធសាស្ត្រលក្ខការសម្ងាត់បង្កើនវប្បធម៌ប្រុងប្រយ័ត្នមិនទុកចិត្តគ្នានិងជាពិសេសពួកគេប្រហែលជាផ្ដើមកំណត់ទិសដៅនយោបាយដែលនឹងត្រូវអនុវត្តភាពឯកាខ្លាំងនិងយូរលុងពេកដែលកាត់ផ្ដាច់ពួកមេកុម្មុយនីស្តខ្មែរទាំងអស់នេះពីស្ថានភាពជាក់ស្ដែងនៅខាងក្នុងប្រទេសនិងនៅលើពិភពលោកអាចជាមូលហេតុសំខាន់មួយ ในตึกดาวในยูบายคว้าเพียบปรากฏนิยมหนึ่งสาหาวโรคเลดักขมิ้นระบบองค์การขมายกระห่มจีนมวยตัวสวัสดิ์กรอยมกคือในชั้นมวยปอนประมุนรอยเจ็ดสิบแปดมวยปอนประมุนรอยเจ็ดสิบแปดบุญเฮ็ดเอาไว้เมนเทนเตอร์รู้นกครุ่งปรีแต่ไอ้ไอ้ขนมเพียบเวทนีผู้อนาคตเมดดักน้อมระบบขมายกระห่มออกอย่างนี้ ដើមរៀបចំសេណារីយូសម្រាប់អនាគតនៃប្រទេសទៅតាមការស្រមៃស្រមៃសុទ្ធសាធរបស់ពួកគេគ្មានឡើយការអនុវត្តជាក់ស្ដែងគ្មានឡើយវប្បធម៌សម្បទានឬវប្បធម៌ប្រជែងគំនិតគ្នាម្ល៉េះគ្មានឡើយព្រំដែននៃការកំណត់ទិសដៅនយោបាយស្រមៃស្រមៃនិយមរបស់ពួកសាឡុតសអៀងសេរីសុនសែនលាក់នឹងលាក់ ប៉ុន្តែអ្វីដែលគួរកត់សម្គាល់គឺការបដិញ្ញាខ្ពស់របស់ពួកអតីតនិស្សិតដែលបានទៅរៀននៅស្រុកបារាំងទាំងអស់នេះគួរយល់ថាកាលសម័យនោះកម្ពុជាទទួលបានឯករាជ្យបបូរពីបារាំងស្រុកខ្មែរគឺជាកោះសន្តិភាពបើប្រៀបទៅនឹងវៀតណាមជិតខាងសម្ដេចសៀនុមានកិត្តិយានុភាពនិងប្រជាប្រិយភាពខ្លាំងកាលជំនាន់នោះនៅស្រុកខ្មែរ ប្រជាជនក្រីក្រនៅតាមស្រុកស្រែចំការមិនងាយដើរតាមពួកកុម្មុយនីស្តដូចនៅវៀតណាមឬដូចនៅចិនទេតែស្រឡាញ់សម្ដេចសៀនុសឹងថាងប់ងល់មែនទែនទន្ទឹមនេះនៅស្រុកខ្មែរចំនួននោះមិនទាន់មានទេកម្មករដែលជាទូទៅជាសសរទ្រូងនៃចលនាកុម្មុយនីស្តប្រហែលមុននឹងរត់ចូលព្រៃពួកសាឡុតសអៀងសេរីសុនសែនលាក់ខិតខំដើរទាក់ទាញបញ្ញវន្ត សាស្ត្រាចារ្យសិស្សនិស្សិតនិងប្រសងឲ្យរើសយកមីគីកុម្មុយនីស្តត្បិតពួកគេយល់ថាស្រុកខ្មែរក្រោមការដឹកនាំរបស់សម្ដេចសៀនុខ្វះយុទ្ធធម៌សង្គម
ពួកគេបានប្រមូលរហុកសិពីសម្បូរអ្នកក្រីក្រដែលរស់ក្រោមការគៀបសង្កត់របស់ឈ្មួញបរទេសការពិតមានដែរមេគុំនីខ្លះដែលបានសម្រេចចិត្តឈប់ធ្វើបដិវត្តន៍តទៅទៀតរួមមានជាអាតសៀវហេងដែលយល់ឃើញថាត្រូវចោះជួលជាមួយសម្ដេចសៀននោះដើម្បីកសាងអនាគតនៃប្រទេសទោះជាមិនបានទទួលលទ្ធផលល្អក្តី ក៏ពួកកុម្មុយនីស្តខ្មែរដឹកនាំដឹកក្រុមអន្តរជាតិស្រុកបារាំងមានការបដិញ្ញាខ្ពស់រហូតដល់សុខចិត្តរត់ជួលព្រៃការបដិញ្ញាខ្ពស់បែបនេះអាចចេញមកពីភាពជឿជាក់របស់ពួកគេភាពជឿជាក់ក្នុងការខ្លាយជាអ្នកដឹកនាំប្រទេសនៅថ្ងៃណាមួយជាមិនខានពីព្រោះពួកគេនៅមានវ័យក្មេងនៅឡើយក្មេងមែនទែនគឺអាយុក្រោម30ឆ្នាំឬលើស30ឆ្នាំបន្តិចបន្តួចកាលជំនាន់នោះ ការបដិញ្ញាខ្ពស់បែបនេះអាចចេញពីមហិច្ឆតារបស់ពួកគេមហិច្ឆតាក្នុងការរំលំរបបរាជានិយមឲ្យទាល់តែបានការបដិញ្ញាខ្ពស់បែបនេះក៏អាចចេញពីការឆ្វេងយល់របស់ពួកគេដែរឆ្វេងយល់ឃើញថាឱកាសនឹងគង់តែមានតទៅថ្ងៃអនាគតប៉ុន្មានឆ្នាំក្រោយមកឱកាសកើតឡើងមែននោះគឺព្រឹត្តិការណ៍រដ្ឋប្រហារទម្លាក់សម្ដេចសៀននោះនៅថ្ងៃ18មីនា ឆ្នាំ1963ការសម្រេចចិត្តរត់ជួលព្រៃនៅឆ្នាំ1963នេះតែម្ដងដែលធ្វើឲ្យសលុតសនិងពួកអាណាគតមេដឹកនាំខ្មែរក្រហមដទៃផ្សេងស្ថិតនៅក្រោមឥទ្ធិពលនៃបកកុម្មុយនីសបរទេសខ្លាំងឡើងអធិពលនៃបកកុម្មុយនីសវៀតណាមដើមដំបូងនិងក្រោយមកទៀតឥទ្ធិពលនៃបកកុម្មុយនីសចិន នេះគឺជាប្រធានបទដែលខ្ញុំនឹងលើកយកមកបកស្រាយនៅសប្តាហ៍ក្រោយរស់នៅក្នុងព្រៃនៅទីកន្លែងសង្កាត់មួយដែលមានឈ្មោះថាការិយាល័យ100នៅម្ដុំស្រុកគ្រូឆ្មាខេត្តកំពង់ចាមសលុតសអៀងសារីសុនសែននិងពួកកុម្មុយនីស្តដទៃផ្សេងមួយក្តាប់ទូចដូចជាកែវមាសនិងសោភឹមជាដើម មិនបានធ្វើអ្វីជាដុំកំភួនទេជាពិសេសក្នុងអំឡុងពេលពីឆ្នាំដំបូងពីឆ្នាំ1963ម្យ៉ាងពីព្រោះសរុតសក្លួនឯងនិងអ្នកដទៃផ្សេងកើតជំងឺគ្រុនចាញ់ម្យ៉ាងទៀតពីព្រោះពួកគេត្រូវលាក់ខ្លួននិងលាក់កាត្បិតត្រូវប៉ូលីសនៃរបបសង្គមរាស្ត្រនិយមដេញប្រមាញ់ ប្រភពខ្លះថាការិយាល័យ100កាលសម័យនោះស្ថិតនៅលើទឹកដីខ្មែរនៅចុងខាងកើតនៃខេត្តកំពង់ចាមរីឯប្រភពខ្លះទៀតថាវាមានទីតាំងនៅលើទឹកដីវៀតណាមតែម្ដងតាមមើលទៅមន្ទីរសម្ងាត់មួយនេះទំនងជាស្ថិតនៅលើទឹកដីវៀតណាមជាងនៅលើទឹកដីខ្មែរពីព្រោះដូចបានលើកឡើងរួចហើយថានៅពេញមួយទសវត្ស 1960 ចលនាកុម្មុយនីស្តខ្មែរដែលដឹកនាំដោយពួកសាឡុតសនួនជាអៀងសារីនិងសុនសែននៅបន្តស្ថិតនៅក្រោមឥទ្ធិពលរបស់ពួកកុម្មុយនីស្តវៀតណាមមិនតែប៉ុណ្ណោះនៅការិយាល័យ100ពួកឧទាមកុម្មុយនីស្តខ្មែរមួយក្រុមនេះស្ថិតនៅក្រោមកិច្ចការពារទាំងយប់ទាំងថ្ងៃរបស់ពួកកុម្មុយនីស្តវៀតណាមដែលគេហៅថាពួកវៀតកុង ដើម្បីគេចផុតពីការដេញប្រម៉ាញ់ពីសំណាក់ប៉ូលីសនៃរបបសង្គមរាស្ត្រនិយមយ៉ាងណាក៏ដោយនៅឆ្នាំ1963សាឡុតសនិងសមាមិត្តមួយចំនួនដូចជាកែវមាសជាដើមតែគ្មានអៀងសារីនិងសុនសែនទេស្រាប់តែមានឱកាសចាកចេញពីការិយាល័យ100ដើម្បីធ្វើដំណើរទៅកាន់វៀតណាមខាងជើង សាឡុតសប្រហែលជាត្រូវពួកមេកុម្មុយនីស្តវៀតណាមក៏ហៅទៅប្រជុំនៅម្ខាងអគ្គលេខាធិការនៃបកកុម្មុយនីស្តវៀតណាមចំនួននោះគឺលេដួនប្រហែលជាចង់ជួបមុខនិងចង់ស្គាល់ឲ្យបានច្បាស់ជាងនេះសាឡុតសដែលជាលេខាថ្មីនៃបកកុម្មុយនីស្តខ្មែរក្រោយការបាត់ខ្លួនរបស់ទូសាមុតនៅខែកក្កដាឆ្នាំ1962 នៅម្ខាងទៀតពួកមេកុម្មុយនីស្តវៀតណាមប្រហែលជាត្រូវការកំណត់ទិសដៅថ្មីៗដើម្បីឲ្យពួកកុម្មុយនីស្តខ្មែរអនុវត្តស្របពេលដែលស្ថានភាពទូទៅនៅឥណ្ឌូចិននិងស្ថានភាពផ្ទៃក្នុងដាច់ដោយឡែកនៃប្រទេសកម្ពុជាបានប្រែប្រួលគូកុម្មុយនីស្តថាកាលនោះនៅដើមទសវត្ស 1960
អាមេរិកបាននិងកំពុងបន្តលូកដៃកាន់តែជ្រៅទៅក្នុងសង្គ្រាមវៀតណាមដែលបានផ្ដើមបញ្ជូនទាហានរាប់ម៉ឺននាក់ទៅកាន់វៀតណាមខាងត្បូងជាទីដែលពួកកុម្មុយនីស្តវៀតកុងចូលមកលាក់ខ្លួនធ្វើសង្គ្រាមព្រៃក្នុងគោលដៅបង្រួបបង្រួមវៀតណាមទាំងពីរឲ្យទៅជាប្រទេសតែមួយវិញដោយឡែកនៅកម្ពុជានៅវិញសម្តេចសៀនុផ្ដើមមានទំនាស់ខ្លាំងជាមួយអាមេរិក ដែលមិនព្រមទទួលស្គាល់នយោបាយអភិក្រិតនិយមរបស់កម្ពុជានៅចន្លោះលោកសេរីនិងពិភពកុម្មុយនីស្តជាក់ស្ដែងនៅខែវិច្ឆិកាឆ្នាំ1964សម្តេចសៀនុសម្តេចជិតឈប់ទទួលជំនួយយោធាពីអាមេរិកជាក់ស្ដែងដូចគ្នានៅខែមីនាឆ្នាំ1964បាតុកម្មដែលប្រហែលជាមានការជួលដៃពីសំណាក់អាញាធរនៅមុខស្ថានទូតអាមេរិកក្នុងទីក្រុងភ្នំពេញ ប្រមូលផ្ដុំនិស្សិតនិងទាហានក្នុងឯកសណ្ឋានស៊ីវិលរាប់ពាន់នាក់គឺជាបាតុកម្មប្រឆាំងនឹងការទម្លាក់គ្រាប់បែករបស់កងទ័ពអាមេរិកទៅលើភូមិខ្មែរមួយនៅជាប់នឹងព្រំដែនវៀតណាមមួយឆ្នាំក្រោយមកគឺនៅឆ្នាំ1965របបសង្គមរាជនិយមរបស់សម្តេចសៀនុថែមទាំងបានផ្ដាច់ទំនាក់ទំនងទូតជាមួយអាមេរិកទៀតផងទស្សនកិច្ចរបស់សាឡុតស នៅវៀតណាមខាងជើងក្នុងឆ្នាំ1965នោះប្រព្រឹត្តទៅចំនួន9ខែពីខែមិថុនាឆ្នាំ1965ដល់ខែកញ្ញាឆ្នាំ1965ទស្សនកិច្ចនេះជាព្រឹត្តិការណ៍មួយសំខាន់នៅក្នុងជីវិតនយោបាយរបស់សាឡុតសទីមួយពីព្រោះសាឡុតសក្នុងនាមជាមេដឹកនាំកំពូលនៃចលនាកុម្មុយនីស្តខ្មែរ បង្ហាញខ្លួនជាលើកទី1បង្អស់នៅចំពោះមុខថ្នាក់ដឹកនាំកុម្មុយនីស្តវៀតណាមទី2ពីព្រោះនេះគឺជាលើកទី1បង្អស់តាំងពីឆ្នាំ1965មកដែលសាឡុតសជួបមុខពួកខ្មែរវៀតមិញដូចជាកៅមូនីមេផូឬក៏សឿនងុកមិញផងក៏មិនដឹងព្រមទាំងយុនសឿននិងរ៉ាត់សាមឿនអតីតនិស្សិតស្រុកបារាំងពីរនាក់ ដែលសាឡុតសបានស្គាល់តាំងពីដើមទសវត្សរ៍1950មកម្ល៉េះទី3ពីព្រោះគឺក្នុងឱកាសស្នាក់នៅវៀតណាមខាងជើងកាលសម័យនោះហើយដែលសាឡុតសផ្ដើមមានគំនិតចង់រំដោះចលនាកុម្មុយនីស្តខ្មែរចេញពីឥទ្ធិពលនៃបកកុម្មុយនីស្តវៀតណាមនិងផ្ដើមលែងទុកចិត្តពួកខ្មែរវៀតមិញត្រង់នេះដេវីឆេនឡឺក្នុងសៀវភៅ Pol Pot Brother No. 1 លើកឡើងជាអាថាកាលនោះនៅទីក្រុងហាណូយសាឡុតសជាមិនរួចពីចោតស៊ូខ្លួនឯងថាតើហេតុអ្វីបានជាខ្មែរច្រើនដល់ម្លឹងកំពុងរៀនសូត្រយុទ្ធសាស្ត្រយោធានិងយុទ្ធសាស្ត្រនយោបាយនៅវៀតណាមខាងជើងបែបនេះតើវៀតណាមខាងជើងកំពុងលុតដំពួកខ្មែរវៀតមិញទាំងនេះដើម្បីត្រៀមធ្វើអ្វីសូមជម្រាបថានៅដើមទសវត្ស 1965មានខ្មែរវៀតមិញរាប់ពាន់នាក់នៅវៀតណាមខាងជើងប៉ែនសវណ្ណដែលកាលនោះមានអាយុក្រោម30ឆ្នាំក៏ស្ថិតនៅក្នុងចំណោមពួកខ្មែរវៀតមិញទាំងនោះដែរតើក្នុងពេលដែលខ្លួនកំពុងស្នាក់នៅទីក្រុងហាណូយចំនួន9ខែសាឡុតសបានជជែកពិភាក្សាពីបញ្ហាអ្វីខ្លះជាមួយអគ្គលេខាធិការនៃបកកុម្មុយនីស្តវៀតណាមលេដួន ជុំវិញរឿងនេះមានប្រភពឯកសារតែមួយគត់នោះគឺអ្វីដែលគេហៅថាសៀវភៅខ្មៅដែលប្រហែលជាសរសេរដោយសាឡុតសផ្ទាល់តែម្ដងនៅឆ្នាំ1978សៀវភៅខ្មៅនេះគឺជាឯកសារប្រមូលផ្ដុំនៃការចោទប្រកាន់ផ្សេងៗនៃរបបកម្ពុជាប្រជាធិបតេយ្យទៅលើវៀតណាមនៅពេលដែលរបបកុម្មុយនីស្តខ្មែរក្រហម និងរបបកុម្មុយនីស្តវៀតណាមកំពុងមើលមុខគ្នាមិនចំនៅក្នុងពេលដែលប្រតិជាតិខាងទាំងពីរកំពុងត្រៀមខ្លួនធ្វើសង្គ្រាមយោងទៅតាមសៀវភៅខ្មៅនៃរបបខ្មែរក្រហមនេះពេលដែលគណៈប្រតិភូកុម្មុយនីស្តខ្មែរដឹកនាំដោយសាឡុតសជួបជាមួយថ្នាក់ដឹកនាំកុម្មុយនីស្តវៀតណាមនៅឆ្នាំ 1965លេដួនមិនសប្បាយចិត្តទាល់តែសោះតបិលកាលនោះ បកកុម្មុយនីស្តកម្ពុជាមានបន្ទាត់នយោបាយរបស់ខ្លួនច្បាស់ហើយចលនាបដិវត្តកម្ពុជាកំពុងដើរលើមាគ៌ាឯករាជ្យរឹងមាំយោងទៅតាមសៀវភៅខ្មៅដដែលកាលនោះលេដួនថែមទាំងតម្រូវឲ្យពួកកុម្មុយនីស្តខ្មែរកុំទាន់ធ្វើបដិវត្តដោយប្រដាប់អាវុធ
នឹងតម្រូវឲ្យពួកកុម្មុយនីស្តខ្មែររួមចាំសិនចាំដល់ពេលដែលវៀតណាមខាងជើងច្បាំងឈ្នះវៀតណាមខាងត្បូងសិនអ្វីដែលសៀវភៅខ្មៅនៃរបបខ្មែរក្រហមបានចងក្រងឡើងនេះមានការប្រឌិតនិងមានការពិតការដែលថានៅឆ្នាំ1៩៦៥លេដួនបង្ខំឲ្យពួកកុម្មុយនីស្តខ្មែរកុំទាន់ផ្ដើមការតស៊ូប្រដាប់អាវុធអាចជាការពិត ថ្នាក់ដឹកនាំកុម្មុយនីស្តវៀតណាមកាលនោះច្បាស់ជាសង្កេតឃើញថារបបសង្គមរាជនិយមរបស់សម្ដេចសៀនុដែលមានទំនាស់ខ្លាំងឡើងជាមួយអាមេរិកបាននិងកំពុងបន្តបោះបង់ចោលនយោបាយអព្យាក្រឹតនិយមនៅក្នុងនេះទាំងវៀតណាមខាងជើងនិងទាំងចិនដែលកន្លោះជាអ្នកផ្ដល់អាវុធនិងជំនួយផ្សេងៗឲ្យពួកវៀតកុងប្រហែលជាកំពុងអូសទាញសម្ដេចសៀនុឲ្យរេមកខាងពិភពកុម្មុយនីស្ត ដើម្បីពួកដៃគ្នាកំចាត់អាមេរិកចេញពីឥណ្ឌូចិនម្ល៉េះនៅពេលនោះប្រយោជន៍របស់វៀតណាមខាងជើងនិងប្រយោជន៍របស់ចិននឹងត្រូវខូចខាតបើសិនជាពួកកុម្មុយនីស្តខ្មែរផ្ដើមធ្វើការតស៊ូប្រដាប់អាវុធប្រឆាំងនឹងរដ្ឋាភិបាលរបស់សម្ដេចសៀនុដោយឡែកនៅឆ្នាំ1965ដដែលនោះខុសផ្ទុយពីការអះអាងនៅក្នុងសៀវភៅខ្មៅរបស់ពួកមេខ្មែរក្រហម បដិវត្តខ្មែរក្រហមមិនទាន់មានអ្វីទាំងអស់ដូចបានលើកឡើងហើយថាកាលនោះខ្មែរក្រហមមួយក្តាប់ទូចយ៉ាងច្រើនជាងដប់អ្នករំកិច្ចការពីរបស់ពួកវៀតកុងរស់នៅក្នុងព្រៃឈឺផងនិងភ័យផងត្បិតត្រូវប៉ូលីសនៃរបបសង្គមរាជនិយមតាមប្រមាញ់និយាយរួមកាលនោះពួកសាឡុតសអៀងសេរីសុនសែនត្រូវពឹងពាក់ជាចាំបាច់ពួកកុម្មុយនីស្តវៀតណាម ដែលនៅតែជាមេកើយរបស់ពួកកុម្មុយនីស្តខ្មែរតទៅទៀតតរហូតដល់ដើមទសវត្ស1970ឯណោះគឺនៅក្នុងនេះហើយបានជានៅពេលនោះថ្នាក់ដឹកនាំកុម្មុយនីស្តវៀតណាមបានអនុញ្ញាតឲ្យសាឡុតសនិងគណៈប្រតិភូបន្តដំណើរទៅកាន់ប្រទេសចិនដើម្បីជួបថ្នាក់ដឹកនាំកុម្មុយនីស្តចិនកាលនោះគឺនៅក្នុងឆ្នាំ 1966 ខ្ញុំនឹងលើកឡើងពីទស្សនកិច្ចនេះរបស់សាឡុតសនៅស្រុកចិននៅសប្តាហ៍ក្រោយក្រោយពីស្នាក់នៅទីក្រុងហាណយចំនួន9ខែសាឡុតសត្រូវបានថ្នាក់ដឹកនាំកុម្មុយនីស្តវៀតណាមអនុញ្ញាតឲ្យបន្តដំណើរទៅកាន់ទីក្រុងពីកាំងដើម្បីជួបថ្នាក់ដឹកនាំចិនពេញសិនចៅហ្វាយក្រុងពីកាំងជាអ្នកទទួលសាឡុតស ដែលមិនបានជួបថ្នាក់ដឹកនាំកម្ពុជាទេកាលសម័យនោះនៅឆ្នាំ1966សម្រាប់កុម្មុយនីស្តចិនស្លុតសមិនទាន់សំខាន់ទេមិនសំខាន់ដូចទំនាក់ទំនងដ៏ស្និទ្ធស្នាលរវាងចិននិងសម្ដេចសៀនុទេហើយក៏មិនសំខាន់ដូចសម្ព័ន្ធភាពរវាងចិននិងវៀតណាមខាងជើងដែរ ក្នុងក្រសែភ្នែករបស់ចិនកាលជំនាន់នោះសាឡុតសក្រាន់តែជាមេចលនាកុម្មុយនីស្តខ្មែរដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ពួកកុម្មុយនីស្តវៀតណាមនិងដែលគ្មានឥទ្ធិពលអ្វីទាល់តែសោះនៅស្រុកខ្មែរទន្ទឹមនេះចិនទទួលសាឡុតសយ៉ាងរាក់ទាក់ហើយច្បាស់ជាលក្ខមិនអោយសម្ដេចសៀនុស្គាល់អត្តសញ្ញាណរបស់សាឡុតស នឹងដឹងពីទស្សនកិច្ចនេះរបស់សាឡុតសនៅទីក្រុងពេកាំងទេដោយឡែកនៅឆ្នាំ 1966ចិនដែលកំពុងមិនត្រូវគ្នាខ្លាំងជាមួយសូវៀតនៅមិនទាន់មានទំនាក់ទំនងល្អនៅឡើយជាមួយវៀតណាមខាងជើងកុម្មុយនីស្តដែលមិនទាន់សើចគូដាក់ចិនដើម្បីបែរទៅរកសូវៀតនៅឡើយទេម្ល៉េះហើយកាលនោះច្បាស់ណាស់ ចិនពិតជាមិនលើកទឹកចិត្តឲ្យពួកកុម្មុយនីស្តខ្មែរធ្វើបដិវត្តប្រឆាំងនឹងរបបសង្គមរាជនិយមទេនិងមិនលើកទឹកចិត្តឲ្យសាឡុតសជ្រើសរើសយកមាគ៌ាឯករាជ្យពីពួកកុម្មុយនីស្តវៀតណាមទេផ្ទុយទៅវិញចិនច្បាស់ជាបញ្ចុះបញ្ជូលឲ្យសាឡុតសជួយវៀតណាមខាងជើងធ្វើសង្គ្រាមបណ្តេញអាមេរិកចេញពីឥណ្ឌូចិន យ៉ាងណាក៏ដោយសាឡុតសដែលគេមិនដឹងថាបានស្នាក់នៅស្រុកចិនរយៈពេលប៉ុន្មានថ្ងៃឡើយនោះលុងជិតស្លុងតែម្ដងនឹងទិដ្ឋភាពបដិវត្តចិនដែលខ្លួនបានឃើញកាលសម័យនោះ
ប៉ាឌីវ័តចិនបានទទួលជោគជ័យរួចស្រេចបាត់ទៅហើយក្នុងការបណ្ដេញបរទេសឈ្លានពានចេញពីប្រទេសប៉ាឌីវ័តចិនកាលនោះកំពុងកសាងប្រទេសមិនដូចប៉ាឌីវ័តវៀតណាមដែលបាននិងកំពុងបន្តសង្គ្រាមរ៉ាំរ៉ៃប្រឆាំងអាមេរិកនិងដើម្បីបង្រួបបង្រួមវៀតណាមខាងជើងនិងវៀតណាមខាងត្បូងឲ្យទៅជាប្រទេសតែមួយវិញម្ល៉េះហើយនៅក្នុងស្មារតីរបស់សាឡុតសគឺប៉ាឌីវ័តចិនទីដើ ហើយមិនមែនបដិវត្តវៀតណាមទេដែលត្រូវតែជាគំរូសម្រាប់កម្ពុជាមិនតែប៉ុណ្ណោះហើយនេះជាភាពចៃដន្យនៃប្រវត្តិសាស្ត្រសាឡុតសទៅដល់សុកចិនជួនចំការផ្ដើមឡើងនៃអ្វីដែលគេហៅថាបដិវត្តវប្បធម៌របស់ម៉ៅសេទុងគឺជាចលនាយុទ្ធជននិងយុទ្ធនារីបដិវត្តពូលគឺពួកឆ្មាំក្រហមដែលម៉ៅសេទុងប្រើប្រាស់ជាកម្លាំងមហាជន ដើម្បីចាប់ខ្លួនពូសត្រូវបដិវត្តពួកគូប្រជែងនយោបាយនានារបស់ម៉ៅសេទុងផ្ទាល់តែម្ដងនិងពួកបញ្ញវន្តប្រតិកិរិយាយកទៅកសាងឬយកទៅសម្រាប់ចោលនៅតាមស្រុកស្រែចំការគឺជាចលនាបដិវត្តជាអចិន្ត្រៃយ៍ដើម្បីពង្រឹងអំណាចរបស់ម៉ៅសេទុងដើម្បីបំផុសបំផុលនិងលើកដំកើងគោលគំនិតរបស់ម៉ៅសេទុងដែលគេបានចងក្រងទុក នៅក្នុងសៀវភៅក្រហមរាប់សិបលានក្បាលចែកចាយដល់ពួកយុវវ័យចិនបដិវត្តវប្បធម៌ចិនដែលផ្ដើមឡើងនៅឆ្នាំ1976និងដែលបិទបញ្ចប់ទៅវិញនៅឆ្នាំ1976គឺជាមហន្តរាយមួយមហាសែនធំសម្រាប់ប្រជាជាតិចិននៅឆ្នាំ1610ដល់ឆ្នាំក្រោយមក នៅពេលដែលពួកខ្មែរក្រហមឡើងកាន់កាប់អំណាចនៅស្រុកខ្មែរសាឡុតសហៅប៉ុលពតអនុវត្តទិសដៅនយោបាយមួយចំនួនដែលយកតាមគំរូបដិវត្តវប្បធម៌ចិនតែដែលមានលក្ខណៈសាហាវជាងបដិវត្តវប្បធម៌ចិនទៅទៀតចិនប្រជាមានិតបានជំនះយកទៅកសាងនៅតាមជនបទត្រឹមតែអ្នកដែលត្រូវបានចោទថាជាសត្រូវរបស់បដិវត្ត រាជកម្ពុជាប្រជាធិបតេយ្យបានជំនះប្រជាជនទាំងអស់តែម្ដងចេញពីទីក្រុងយកទៅកសាងលុតដំនិងសម្រាប់ចោលនៅតាមស្រុកស្រែដូចគ្នាយ៉ាងដែរសូម្បីតែកម្មវិធីនយោបាយសេដ្ឋកិច្ចនៃរបបខ្មែរក្រហមពីឆ្នាំ 1975ដល់ឆ្នាំ 1979នោះគឺនយោបាយមហាលូតផ្លោះនៃអង្គការបដិវត្តកម្ពុជា ក៏មានឈ្មោះដូចគ្នាទៅនឹងកម្មវិធីនយោបាយសេដ្ឋកិច្ចរបស់ចិនដែលម៉ៅសេទុងបានបញ្ជាឲ្យអនុវត្តពីឆ្នាំ1968ដល់ឆ្នាំ1968នៅស្រុកចិនក្នុងឆ្នាំ1968សាឡុតសក៏ច្បាស់ជាចាប់ជាតិខ្លាំងដែរទៅលើទ្រឹស្ដីបដិវត្តថ្មីៗដែលកាលសម័យនោះកំពុងគ្របដណ្ដប់ខ្លាំងទៅលើសង្គមចិនទាំងមូល គឺជាទ្រឹស្ដីម៉ៅនិយមរបស់លីនភាវដែលជាអបអនិយុរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការពារជាតិរបស់ម៉ៅសេទុងលីនភាវអះអាងជាអាថាបដិវត្តកុម្មុយនីស្តនៅក្នុងប្រទេសនីមួយៗត្រូវតែជ្រើសរើសយកមាគ៌ាផ្ទាល់របស់ខ្លួនតែម្ដងដឹកនាំដោយបកកុម្មុយនីស្តនៃប្រទេសនោះតែម្ដងដោយមិនចាំបាច់ថឹកនៅក្រោមការដឹកដៃបង្ហាញផ្លូវពីសំណាក់បកកុម្មុយនីស្ត ในประเทศดัตเตอร์ลินเทลเลือกปิตรุสได้ในปฏิวัติไอกรีดรึงมอมนีเลิงปีโปรแกรมนอกจินกุมนีเล่งเต้าขณีหนึ่งโซเวียตกุมมิวนิสต์ได้จีรีมจบองจินหนึ่งโซเวียตมือบุกขณีเล่งจอมคลายจีกูประเจนประชมมุกดาขณีขนงนิ่มจีสตรูโรดจอบสังกรีประเจนในชั่วโมงปอนประมุนร้อยเก้าสิบมวยสลดโซได้กันเนาะ មានគោលបំណងចង់រំដោះបកកុម្មុយនីស្តខ្មែរចេញពីការគ្រប់គ្រងរបស់បកកុម្មុយនីស្តវៀតណាមពិតជារំជួលចិត្តខ្លាំងនៅពេលដែលបានយល់ដឹងពីគំនិតនៃបដិវត្តឯករាជ្យម្ចាស់ការរៀងៗខ្លួននេះរបស់លីនភាវផ្ទុយទៅវិញកាលសម័យនោះគោលគំនិតនេះរបស់លីនភាវនឹងការបែកបាក់គ្នារវាងសូវៀតនិងចិនច្បាស់ជាធ្វើឲ្យថ្នាក់ដឹកនាំវៀតណាមខាងជើងបារម្ភ នៅម្ខាងវៀតណាមខាងជើងត្រូវការជំនួយរបស់សូវៀតនិងរបស់ចិនដើម្បីបន្តសង្គ្រាមបណ្ដេញអាមេរិកចេញពីឥណ្ឌូចិនក្នុងនេះតទៅអនាគត
ពួកកុម្មុយនីស្តវៀតណាមត្រូវជ្រើសរើសយកសូវៀតឬចិននៅម្ខាងទៀតវៀតណាមខាងជើងអាចផ្ដើមសង្ស័យថាមិនយូរមិនឆាប់ពួកកុម្មុយនីស្តខ្មែរក្រោមការដឹកនាំរបស់សាឡុតសប្រហែលជាអាចសើយគូដាក់ខ្លួនដើម្បីបែរទៅពឹងពាក់ចិនយ៉ាងណាក៏ដោយទស្សនកិច្ចដ៏យូរខែនេះពីខែមិថុនាឆ្នាំ 1966របស់សាឡុតសនៅវៀតណាមនិងបន្តបន្តទៀតនៅចិនធ្វើឲ្យសាឡុតសនិងសមាជិកកុម្មុយនីស្តដទៃដែលអមដំណើរសាឡុតសភ្លឺភ្នែកមិនតិចទេពួកគេត្រឡប់មកកាន់ការិយាល័យ100ទីកន្លែងសម្ងាត់របស់ពួកគេវិញនៅខែកញ្ញាឆ្នាំ 1600ដោយពំនាំយកមកជាមួយនៅគំនិតមេជតានិងបំណងថ្មីថ្មី ក្រាន់តេម៉ាដលការិយាល័យ100វិញភ្លាមសាឡុតសសម្រេចដូរឈ្មោះរបស់បកដូរពីបកពលករកម្ពុជាមកជាបកកុម្មុយនីស្តកម្ពុជានេះជាប្រធានរឿងដែលខ្ញុំនឹងលើកមកបកស្រាយនៅសប្តាហ៍ក្រោយត្រឡប់ពីវៀតណាមនិងពីចិនម៉ាដលការិយាល័យ100វិញមិនបានប៉ុន្មានផងស្រាប់តែសាឡុតសសម្រេចបើកអង្គប្រជុំមួយនៅក្នុងជួបក ហើយដើម្បីពីពុទ្ធីមួយដោយបានលើកឡើងរួចហើយថាពីទស្សនកិច្ចនៅហាណូយនិងនៅចិនសាឡុតសនាំយកមកជាមួយនៅមហិច្ឆតាគោលបំណងនិងគំនិតថ្មីថ្មីមួយចំនួនដែលខ្លួនចង់ចែករំលែកដល់សមាជិកទាំងអស់របស់បកពីពុទ្ធីពីក្នុងពេលអវត្តមានរយៈពេលជាង1ឆ្នាំរបស់សាឡុតសនៅការិយាល័យ 100 កងទ័ពអាមេរិកដែលចំនួនទាហានឈរជើងនៅវៀតណាមខាងត្បូងកើនរហូតដល់ទៅ 300,000 នាក់បានវាយប្រហារយ៉ាងខ្លាំងក្លាទៅលើពួកវៀតកុងនៅតាមបណ្ដោយព្រំប្រទល់កម្ពុជាវៀតណាមខាងត្បូងកាលនោះដែលហេតុការណ៍វាលុករបស់កងទ័ពអាមេរិកការិយាល័យ 100 ដែលស្ថិតនៅក្រោមកិច្ចការពីរបស់ពួកវៀតកុងថែមទាំងបានត្រូវរុះរើទីតាំងទៀតផង ពីពុទ្ធី 3នៅចន្លោះខែតុលាឆ្នាំ1965និងខែមីនាឆ្នាំ1966នៅឥណ្ឌូនេស៊ីកងទ័ពនៃរបបយោធានិយមគ្រប់គ្រងដោយអាមេរិកបានសម្រេចចិត្តបោះសម្អាតឲ្យអស់រលីងតែម្ដងពួកកុម្មុយនីស្តឥណ្ឌូនេស៊ីក្នុងរយៈពេលតែប៉ុន្មានខែប៉ុណ្ណោះពួកកុម្មុយនីស្តនៃប្រទេសមួយនេះចំនួន 500,000 ត្រូវបានកាប់សម្លាប់ហើយចលនាកុម្មុយនីស្តឥណ្ឌូនេស៊ីក៏រលត់រលាយតាំងពីពេលនោះមកគឺមូលហេតុទាំងអស់នេះហើយដែលជំរុញសាឡុតសឲ្យកោះហៅសមាជិកបកមកចូលរួមប្រជុំមានមូលហេតុមួយទៀតនោះគឺលទ្ធផលនៃការបោះឆ្នោតសភាឆ្នាំ 1966នៅក្នុងស្រុកកាលនោះគ្រប់បេក្ខជននំនាងរាស្ត្រនៅទូទាំងប្រទេស សត្តជនៈគមត្រូចលនាសង្គមរៀននិយមដែលគ្របដណ្ដប់ទៅលើរបបឯកបៈនេះប្រទេសប៉ុន្តែលើកនេះសម្ដេចសេនុទ្រង់មិនចូលរួមក្នុងយុទ្ធនាការឃោសនាបោះឆ្នោតទេហើយព្រះអង្គថែមទាំងលើកទឹកចិត្តឲ្យអ្នកនយោបាយគ្រប់និន្នាការទាំងអស់ឈរឈ្មោះបោះឆ្នោតទៀតផងសម្រេចសម្រួលទៅពួកស្ដាំនិយមឈ្នះឆ្នោតហើយលន់នល់ដែលមាននិន្នាការអាមេរិក នឹងដែលជាសត្រូវធំរបស់ពួកឆ្វេងនិយមត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីឃីវសំផនហ៊ូយុននិងហ៊ូនឹមដែលសុទ្ធតែបានជាប់ឆ្នោតជាតំណាងរាស្ត្របន្តទៅទៀតចេញមុខប្រឆាំងរដ្ឋាភិបាលលន់នល់និងប្រឆាំងសម្ដេចសៀនុខ្លាំងលឿនដើមគឺនៅពេលនោះហើយនៅឆ្នាំ 1966នោះហើយនឹងជាលើកទី1បង្អស់ សម្ដេចសៀនុទ្រង់ហៅពួកបញ្ញវន្តទាំងអស់នេះថាជាខ្មែរក្រហមម្លោះហើយសាឡុតសបារម្ភខ្លាំងបារម្ភខ្លាចលន់នល់មានគំនិតចង់បោះសម្អាតពួកកុម្មុយនីស្តខ្មែរឲ្យអស់រលីងដោយគំរូនៃប្រទេសឥណ្ឌូនេស៊ីគឺដោយហេតុការណ៍ប្រែប្រួលស្ថានភាពនៅក្នុងតំបន់និងនៅក្នុងប្រទេសកម្ពុជាបែបនេះហើយបានជាអង្គប្រជុំ នៅឆ្នាំ1966របស់ពួកកុម្មុយនីស្តខ្មែរដែលពីអំណះតទៅយើងហៅថាពួកខ្មែរក្រហមវិញម្ដងអនុម័តសេចក្តីសម្រេចចិត្តមួយចំនួនកាលនោះពួកខ្មែរក្រហមសម្រេចដូរឈ្មោះបកដូរពីបកពលករកម្ពុជា
ការផ្លាស់ប្តូរឈ្មោះរបស់បកដោយមិនអោយពួកកុម្មុយនីស្តវៀតណាមដឹងបែបនេះត្រូវបានអ្នកស្រាវជ្រាវបញ្ហាខ្មែរក្រហមខ្លះវាតម្លៃថាជាការផ្ដើមឡើងនៃការរឺបំរាស់ខ្លួនរបស់ពួកខ្មែរក្រហមចេញពីឥទ្ធិពលរបស់បកកុម្មុយនីស្តវៀតណាមប៉ុន្តែត្រង់នេះគេគួរប្រយ័ត្នបន្តិចហើយកុំប្រញាប់សន្និដ្ឋានពេកហេតុអ្វីពីព្រោះនៅលើសាច់ការជាក់ស្ដែង ទូជាបានផ្លាស់ប្តូរឈ្មោះបករួចហើយក៏ដោយក៏ពួកខ្មែរក្រហមបន្តមានទំនាក់ទំនងល្អជាមួយពួកកុម្មុយនីស្តវៀតណាមរហូតដល់ដើមទសវត្សរ៍1973ជួយកុំភ្លេចថារហូតដល់ឆ្នាំ1973ពួកវៀតកុងថែមទាំងបានជួយពួកខ្មែរក្រហមធ្វើសង្គ្រាមវាយរំលំរបបសាធារណរដ្ឋរបស់លន់នល់ទៀតផងយ៉ាងណាក៏ដោយ ការសម្រេចចិត្តធំជាងគេរបស់ពួកខ្មែរក្រហមក្នុងឱកាសអង្គប្រជុំបកឆ្នាំ1966គឺការចាក់ចេញពីការិយាល័យមួយរយទៅបោះទីតាំងថ្មីនៅខេត្តរតនគិរីគោលដៅគឺគេចឲ្យផុតពីការទម្លាក់គ្រាប់បែកពីសំណាក់កងទ័ពអាមេរិកគឺជាឲ្យផុតពីការតាមធ្វើទុកបុកម្នេញពីសំណាក់កងទ័ពរបស់លន់នល់អៀងសារី នឹងពួកកម្មាភិបាលបកមួយចំនួនទៅរស់នៅរតនគិរីមុនរីអេសឡុតសបន្តនៅការិយាល័យមួយរយរស់ដល់ចុងឆ្នាំ1976ទើបចេញដំណើរទៅរតនគិរីនៅខេត្តរតនគិរីពួកខ្មែរក្រហមរស់នៅជាមួយអ្នកស្រុកព្រៃភ្នំត្រូវពឹងពាក់ជំនឿជាតិភៀតតិចនិងត្រូវតាក់ទាញម្ដងបន្តិចពួកគេឲ្យមកជួបរួមធ្វើបដិវត្តន៍ ដើម្បីរំលំរបបរាជានិយមរបស់សម្ដេចសៀនុកាលសម័យនោះខុសផ្ទុយពីប្រជាកសិករតំបន់កំពង់រៀបដែលស្រឡាញ់សម្ដេចសៀនុហើយដែលមិនងាយដើរតាមពួកកុម្មុយនីស្តនោះពួកជនជាតិភៀតតិចនៅម្ដុំរតនគិរីមណ្ឌលគិរីស្អប់ខ្ពើមរាជរដ្ឋាភិបាលខ្លាំងណាស់នេះគឺមកពីពួករាជការកាប្រីឈើសងថ្នល់ធ្វើចំការកៅស៊ូ ដោយអត់ក្រោតក្រែងប្រពីនីរបស់ពួកគេឡើយគឺនៅក្នុងបរិបទនេះហើយដែលបន្តិចម្ដងបន្តិចម្ដងពួកជនជាតិភៀតតិចខ្លាយជាស្នូលនៃកម្លាំងបដិវត្តដ៏សំខាន់មួយរបស់ពួកខ្មែរក្រហមសម្រាប់ពួកខ្មែរក្រហមជាពិសេសសលុតសរបៀបរស់នៅរបស់ពួកជនជាតិភៀតតិចទាំងនេះស៊ីចង្វាក់គ្នានិងមានគៀបដិវត្តដ៏ថ្លៃថ្លារបស់ពួកគេ ប្រជាជនព្រៃភ្នំទាំងនេះមានចិត្តបរិសុទ្ធស្មោះស្ម័គ្រត្បិតនៅឆ្ងាយពីវប្បធម៌គេងប្រវ័ញ្ចរបស់ពួកអ្នកទីក្រុងនិងរបស់ពួកឈ្មួញបរទេសប្រជាជនព្រៃភ្នំទាំងនេះមិនស្គាល់លុយរួមបែបខ្លួនទីពឹងខ្លួនជួយគ្នាទៅវិញទៅមកដើម្បីប្រយោជន៍សមូហភាពដូចទ្រឹស្ដីកុម្មុយនីស្តជនដោយអ្វីដែលពួកខ្មែរក្រហមនឹកមមីចង់បានជនជាតិភៀតតិចជាច្រើនក្រោយមក คลายที่สมาชิกในปะกุมมินิสกัมพูชีที่องเกรหรือจีนีรซ่าระบบปุ่มเมฆไม้กระหอมในสัปดาห์ก่อนขยมหนึ่งลึกล้างปีกาก่อการเหลิงในกองกำลังประดับอาวุธไม้กระหอมจับปีฉน้ำ 1967ปีเตอร์พฤติการสรุปสำรวจขนงแขกบัดดมบงในฉน้ำ 1967 គឺជាទំព័រដ៏អាក្រក់មួយនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាវាជាការដាក់បោរបស់កសិករខ្មែរជាលើកទី1បង្អស់ប្រឆាំងនឹងរដ្ឋាភិបាលនៃរបបសង្គមរាជនិយមដែលហេតុតែកំហុសរបស់ថ្នាក់ដឹកនាំជាពិសេសលន់នល់ដែលកាលនោះជានាយករដ្ឋមន្ត្រីរបស់សម្ដេចសៀនុហេតុអ្វីនៅឆ្នាំ1956 កសិករខ្មែរនាំគ្នាលួចលក់ស្រូវទៅឲ្យពួកវៀតកុងដែលលាក់ខ្លួននៅតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមនេះគឺមកពីពួកវៀតកុងទិញស្រូវពីពួកអ្នកស្រែខ្មែរក្នុងតម្លៃខ្ពស់ជាងតម្លៃទីផ្សារបន្ទាប់នេះឆ្នាំ1977រដ្ឋាភិបាលបានខាតបង់ប្រាក់ចំណូលបានមកពីការនាំស្រូវចេញទៅបរទេសបញ្ជាកសិករលក់ស្រូវជូនរដ្ឋ មិនតែប៉ុណ្ណោះលន់នល់ថែមទាំងបញ្ជូនក្រុមអន្តរាគមន៍ពិសេសទៅបាត់ដំបងដែលជាជំរុកស្រូវនៃប្រទេស
ដើម្បីប្រមូលទិញស្រូវទាំងបង្ខំពីប្រជាកសិករក្នុងតម្លៃថោកថោកជាងតម្លៃដែលពួកគេលក់ទៅឲ្យពួកវៀតកុងមិនយូរឡើយការប៉ះទង្គិចគ្នារវាងកសិករនិងក្រុមអន្តរាគមន៍ពិសេសរបស់រដ្ឋាភិបាលក៏កើតឡើងនៅស្រុកសំឡូតហើយខ្លាយជាការបះបោនៅដើមខែមេសាឆ្នាំ 1967កាលនោះអ្នកស្រីជាង 200 នាក់នាំគ្នាវាយប្រហារទៅលើទីតាំងមួយរបស់អាញាធរសម្លាប់ទាហាន 2 នាក់ នឹងរឹបអូសយកបានអាវុធមួយចំនួនការបះបោថែមទាំងរីករាលដាលទៅដល់ភូមិផ្សេងៗមួយចំនួនទៀតផងកងទ័ពរបស់ឧត្តមសេនីយ៍លន់នល់ត្រូវប្រើពេលជាច្រើនខែដើម្បីបោះសម្អាតស្រុកសំលូតជួនកាលត្រូវប្រយុទ្ធនឹងពួកកសិករបះបោទៀតផងដូចជានៅភ្នំវីឆាបជាដើមអាញាធរថែមទាំងបញ្ចុះបញ្ជូលឲ្យពួកអ្នកស្រុកប្រដាប់ដោយខ្វែវពូថៅនិងកាំបិត ជួមក្នុងប្រតិបត្តិការបោះសម្អាតពួកឧទាមបាក់បោដែលត្រូវបានគេចោទថាជាពួកក្រហមក្នុងនៃជាពួកកុម្មុយនីស្តគូគូបញ្ជាក់ថាការបាក់បោនៅសម្លូតផ្ដើមកើតឡើងក្នុងពេលដែលសម្ដេចសៀនុទ្រង់ឋិតនៅបរទេសប៉ុន្តែក្រោយពីត្រឡប់មកដល់ស្រុកខ្មែរវិញសម្ដេចសៀនុប្រកាសចលនាបាក់បោជាលើកទី1បង្អស់របស់ប្រជាកសិករ ដែលកាលសម័យនោះស្រឡាញ់ផ្កាមុខសម្ដេចសៀនុទីមួយគេត្រូវយល់ថាលន់នល់ដែលមាននានាការស្ដាំនិយមយោធានិយមនិងអាមេរិកនិយមស្អប់ខ្ពើមខ្លាំងណាស់មនុស្សកុម្មុយនីស្តម្លោះហើយការដែលកសិករខ្មែរលួចលក់ទៅឲ្យពួកកុម្មុយនីស្តវៀតណាមមួយភាគបួននៃស្រូវដែលត្រូវនាំចេញទៅបរទេស គឺជាទង្វើមួយមិនអាចអត់ឱនឲ្យបានឡើយទី2កសិករដែលបាត់បង់លុយកាក់ត្បិតមិនអាចបន្តលួចលក់ស្រូវទៅឲ្យពួកវៀតកុងតទៅទៀតបានខឹងសម្បារខ្លាំងណាស់នឹងលន់នល់ពួកគេខឹងរហូតដល់អង្គសម្ដេចសៀនុដែលគ្រប់គ្រងវិធានការដាច់ខាតបែបនេះរបស់រដ្ឋាភិបាលទី3ពួកសកម្មជនកុម្មុយនីស្តនៅតាមខេត្តខណ្ឌដែលកាលសម័យនោះច្រើនតែជាសិស្សនិស្សិតនិងគ្រូបង្រៀន ច្បាស់ជាឆ្លៀតអុចអាលញុញញងឲ្យពួកកសិករផ្ទុះកំហឹងជាឧទាហរណ៍ជាក់ស្ដែងកាលនោះនៅក្នុងការបះបោនានាគេឃើញមានការឆ្លៀតជេរប្រតិចក្រពត្តអាមេរិកសម្ដេចសៀនុនិងលន់នល់ព្រមទាំងមានការឆ្លៀតចោទប្រកាន់សម្ដេចសៀនុនិងលន់នល់ថាលក់ខ្លួនឲ្យចក្រពត្តអាមេរិកអញ្ញៃបានជាសម្ដេចសៀនុទ្រង់ចោទត្រង់ៗទៅលើខៀវសំផនហ៊ូយុននិងហ៊ូនឹម ថាជាអ្នកនៅពីក្រោយព្រឹត្តិការណ៍សំលូតប៉ុន្តែយោងទៅតាមអ្នកស្រាវជ្រាវដេវីតឆេនឡឺឃីវសំផនហ៊ូយុននិងហ៊ូនឹមប្រហែលជាបានលើកទឹកចិត្តឲ្យសិស្សនិស្សិតនិងគ្រូបង្រៀននៅខេត្តបាត់ដំបងឆ្លៀតធ្វើបាតកម្មប្រឆាំងសម្ដេចសៀនុនិងប្រឆាំងរដ្ឋាភិបាលលន់នល់ក្នុងពេលដែលព្រឹត្តិការណ៍នៅសំលូតកំពុងប្រព្រឹត្តទៅផ្ទុយទៅវិញយោងទៅតាមដេវីតឆេនឡឺដដែល គ្មានលុយផ្ោះតាំងដែលបញ្ជាក់ថាបញ្ញវន្តទាំង3នាក់ជាអ្នកនៅពីក្រោយការបះបោរបស់ពួកកសិករនៅសំឡូតគួរដឹងថាកាលសម័យនោះខៀវសំផនហ៊ូយុននិងហ៊ូនឹមដែលជាអ្នកចេះដឹងល្បីល្បាញទាក់ទាញបានតែសិស្សនិស្សិតនិងគ្រូបង្រៀនទេតែអូសទាញមិនបានឡើយប្រជាកសិករដែលជាទូទៅស្រឡាញ់និងស្ដាប់សម្ដេចសៀនុយ៉ាងណាក៏ដោយ ពីការបះបោនៅសំឡូតសម្ដេចសៀនុទាញយកមេរៀនមួយធំនោះគឺការយល់ដឹងថានយោបាយប្រើអំពើហិង្សារបស់រដ្ឋាភិបាលបូករួមនឹងការឃោសនាបំផុសបំផុលរបស់ពួកខ្មែរក្រហមអាចបណ្ដាលឲ្យប្រជាកសិករស្លូតបូតដែលជាកូនចៅសំណប់ចិត្តរបស់ព្រះអង្គងើបបះបោរីឯពួកអភិរិយនិយមអ្នកមាននិងអ្នកមានអំណាចនៅភ្នំពេញដែលកាលសម័យនោះសិតតែរេតរកអាមេរិក ដើមភ័យពីព្រឹត្តិការណ៍សម្លូតធ្វើឲ្យពួកគេយល់ថាសម្ដេចសៀនុប្រហែលជាគ្មានសមត្ថភាពទប់ស្កាត់ការជ្រួតជ្រាបនៃមនោគមវិជ្ជាកុម្មុយនីស្តមកក្នុងប្រទេសកម្ពុជាបានទេចំណែកពួកខ្មែរក្រហមវិញទាំងអ្នកលាក់ខ្លួននៅក្នុងរដ្ឋធានីទាំងអ្នកលាក់ខ្លួនក្នុងព្រៃភ័យផងអផងអពីព្រឹត្តិការណ៍បះបោរនៅសម្លូតបង្រៀនពួកគេយល់ថា ប្រជាកសិករខ្មែរអាចបែកខ្នងដាក់សម្ដេចសៀនុហើយអាចងាកមករកមាគ៌ាកុម្មុយនីស្ត
ដោយនៅចិនឬនៅវៀតណាមដែរទន្ទឹមនេះពួកខ្មែរក្រហមភ័យពីព្រោះព្រឹត្តិការណ៍សម្លូតធ្វើឲ្យសម្ដេចសៀនុរេតរកពួកអ្នកនយោបាយស្ដាំនិយមលើកពេលណានាទាំងអស់ពួកខ្មែរក្រហមភ័យពីព្រោះក្រោយការបះបោរនៅសម្លូតរដ្ឋាភិបាលរបស់លន់នល់បោសសម្អាតពួកកុម្មុយនីស្តជាពិសេសបណ្ដាញរបស់ខ្មែរក្រហមនៅតាមទីក្រុងនានាក្នុងទូទាំងប្រទេស អញ្ចឹងហើយបានជាខៀវសំផនហ៊ូយុននិងហ៊ូនឹមដែលជាខ្មែរក្រហមលាក់ខ្លួនក្រោមផ្លាកអ្នកនយោបាយឆ្វេងនិយមត្រូវបង្ខំចិត្តរត់ចូលព្រៃកាលសម័យនោះក្រោយវិបត្តិខ្លួនទៅបញ្ញវន្តទាំងបីអ្នកត្រូវបានគេសន្មតថាបានស្លាប់បាត់ទៅហើយនិងថែមទាំងត្រូវបានគេដាក់នាមឲ្យថាខ្មោចទាំងបីទៀតផងក្រោយព្រឹត្តិការណ៍សម្លូតនាយចំនៅចុងឆ្នាំ 1973សឡុតសសម្ដេចជិតបង្កើតកងប្រដាប់អាវុធមួយឡើងគឺជាការកកើតឡើងនៃកងទ័ពខ្មែរក្រហមនេះជាប្រធានបទដែលខ្ញុំនឹងលើកយកមកនិយាយនៅសប្ដាហ៍ក្រោយដោយហេតុការណ៍បះបោររបស់ប្រជាកសិករនៅសំឡូតក្នុងខែមេសាឆ្នាំ1967ពូលីសនិងកងទ័ពរបស់សម្ដេចសៀនុ សម្រាប់បោះសម្អាតបណ្ដាញរបស់ពួកខ្មែរក្រហមនៅតាមទីក្រុងនានាក្នុងទូទាំងប្រទេសហើយដើម្បីពីព្រោះព្រឹត្តិការណ៍នៅសំឡូតធ្វើឲ្យសម្ដេចសៀនុទ្រង់ជឿជាក់ថាពួកខ្មែរកុម្មុយនីស្តដែលព្រះអង្គហៅថាខ្មែរក្រហមពិតជាមានបំណងចង់រំលំរបបរាជានិយមនិងចង់ដណ្ដើមអំណាចពីព្រះអង្គមែន ដោយបានលើកឡើងរួចហើយសម្ដេចសៀនុទ្រង់ចោទត្រង់ៗថាហ៊ូយុនហ៊ូនឹងនិងខៀវសំផនជាអ្នកបង្កើតព្រឹត្តិការណ៍សម្លូតសម្ដេចសៀនុថែមទាំងគម្រាមថានឹងបញ្ជូនខ្លួនបញ្ញវន្តទាំងបីអ្នកទៅឲ្យតុលាការសឹកកាត់ទោសទៀតផងអាយ៉ាបានជាហ៊ូយុននិងខៀវសំផនរត់ជូលព្រៃនៅថ្ងៃទី24មេសា រៀហ៊ូនឹមក៏រត់ជួលព្រៃដូចគ្នាដែរប៉ុន្មានខែក្រោយមកពូលគឺនៅថ្ងៃទី7តុលានៅពេលនោះដែរពួកកុម្មុយនីស្តរាប់រយនាក់រួមមានសាស្ត្រាចារ្យគ្រូបង្រៀននិស្សិតនិងសិស្សនៃសាលាចិននានាផងក៏ផ្ដើមនាំគ្នារត់ជួលព្រៃជាបន្តបន្ទាប់ដែរម្ល៉េះគេអាចនិយាយបានថានៅចុងឆ្នាំ 1968ប៉ាកុម្មុយនីស្តកម្ពុជាបាត់បង់អស់រលីងមជ្ឈបាយរបស់ខ្លួននិងបានបន្តការតស៊ូបែបនយោបាយនៅតាមទីក្រុងនិងគ្មានលទ្ធភាពទាល់តែសោះដើម្បីផ្ដើមការតស៊ូដោយអាវុធនៅក្នុងព្រៃគឺនៅពេលនោះហើយដែលសាឡុតសបើកអង្គប្រជុំដ៏សំខាន់មួយនៅក្នុងព្រៃភ្នំនៃខេត្តរតនគិរីប៉ែកអេសាននៃប្រទេសអង្គប្រជុំ អនុម័តសេចក្តីសម្រេចចិត្តធំធំចំនួន3ទី1បកកុម្មុយនីស្តកម្ពុជាសម្រេចចិត្តផ្តើមការតស៊ូដោយអាវុធដើម្បីធ្វើបដិវត្តន៍បែបយោធាហិង្សាទី2បកកុម្មុយនីស្តកម្ពុជាសម្រេចចិត្តចូលរួមយ៉ាងសកម្មក្នុងសង្គ្រាមវៀតណាមដើម្បីបណ្តេញចក្រពត្តិអាមេរិកចេញពីឥណ្ឌូចិនធ្វើបែបនេះពួកមេខ្មែរក្រហមសង្ឃឹមថាមិនយូរមិនឆាប់ ពួកវៀតកុងនិងប្រទេសចិននឹងសម្រេចចិត្តផ្តល់ជំនួយយោធាដល់ពួកគេជាមិនខាតទី3បកកុម្មុយនីស្តកម្ពុជាសម្រេចប្រគល់ស្វ័យភាពទូលំទូលាយឲ្យដល់មេដឹកនាំកុម្មុយនីស្តនៅតាមភូមិភាគនីមួយៗដើម្បីបន្តការតស៊ូបែបនយោបាយនិងបែបយោធាតាមសមត្ថភាពនិងលទ្ធភាពរបស់ពួកគេរៀងៗខ្លួន ពួកមេខ្មែរក្រហមគ្មានជំរើសអ្វីផ្សេងក្រៅពីសម្រេចចិត្តបែបនេះទេតបិតពីភូមិភាគមួយទៅភូមិភាគមួយទៀតនៅទូទាំងប្រទេសការតាក់ទងគ្នាមានលក្ខណៈពិបាកខ្លាំងណាស់កាលសម័យនោះអ្វីដែលពួកខ្មែរក្រហមត្រូវធ្វើនៅតាមភូមិភាគនីមួយៗក្នុងទូទាំងប្រទេសគឺស្វែងរកអាវុធគឺងើបបះបោរប្រឆាំងនឹងកងទ័ពព្រមទាំងកងនគរបាលនៃរបបសង្គមរាជនិយមរបស់សម្ដេចសៀនុ គឺស្វ័យភាពនិងសេរីភាពធំទូលំទូលាយរបស់ពួកកុម្មុយនីស្តនៅតាមភូមិភាគនីមួយៗតាំងពីដើមដំបូងមកនេះហើយដែលប្រមាណឆ្នាំក្រោយមកធ្វើឲ្យពួកខ្មែរក្រហមមិនទុកចិត្តគ្នា
ក្រុមហ៊ុនសាធារណៈរដ្ឋកម្ពុជាបានប្រកាសសម្លាប់គ្នាឯងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យឆ្នាំ 1969 ចាប់ពីដើមឆ្នាំ 1968 ទៅការតស៊ូដោយអាវុធរបស់ពួកខ្មែរក្រហមក្លាយជាការពិតជាក់ស្ដែងជាឧទាហរណ៍នៅខែមករាឆ្នាំ 1968ការប៉ះទង្គិចគ្នាតិចតួចតែច្រើនករណី រវាងពួកខ្មែរក្រហមនិងកងកម្លាំងរបស់រាជរដ្ឋាភិបាលផ្ដើមកើតឡើងនៅក្នុងខេត្តបាត់ដំបងដូចជានៅបាយដំរាមក្នុងថ្ងៃ17មករាជាដើមកាលនោះខ្មែរក្រហមឈៀងមកភ័យអ្នកវាប្រហារទៅលើទីតាំងយោធាមួយរបស់រាជរដ្ឋាភិបាលហើយដណ្ដើមយកបានកំភ្លើងចំនួន32ដើមគឺថ្ងៃ17មករាឆ្នាំ 1968នោះហើយ ដែលក្រោយមកពួកខ្មែរក្រហមចាត់ទុកថាជាថ្ងៃកកើតឡើងនៃកងកម្លាំងបដិវត្តន៍របស់ពួកគេនៅដើមឆ្នាំ 1968ដដែលនោះការប៉ះទង្គិចគ្នាក៏កើតមានដែរនៅប៉ែកអេសាននៃប្រទេសរវាងក្រុមជនជាតិភាគតិចស្មោះស្ម័គ្រនិងខ្មែរក្រហមនិងកងទ័ពរបស់សម្ដេចសីហនុយ៉ាងណាក៏ដោយរហូតដល់ឆ្នាំ 1976 ការប៉ះទង្គិចគ្នារវាងពួកឧទាមខ្មែរក្រហមនិងទាហានរាជរដ្ឋាភិបាលមានលក្ខណៈទូចតាចរុះរុះរបស់តែប៉ុណ្ណោះភិជាច្រើនសុទ្ធសឹងជាឧបាទហេតុដែលត្រូវបានបង្កឡើងដោយភៀគីរាជរដ្ឋាភិបាលពីព្រោះកាលនោះសម្ដេចសីហនុនិងលន់នល់លើកទឹកចិត្តឲ្យកងទ័ពនៅនគរបាលជាតិបើកការវាយប្រហារទៅលើពួកខ្មែរក្រហមមានដែរការវាយឆ្មក់យូយូម្ដងពីសំណាក់ខ្មែរក្រហម នៅទីនេះឬទីនោះក្នុងគោលដៅដណ្ដើមនិងរឹបអូសយកអាវុធអាយ៉ាហើយបានជាក្រោយមកជាពិសេសក្នុងសម័យកម្ពុជាប្រជាធិបតេយ្យរបស់ពលពតពួកមេខ្មែរក្រហមតែងតែនាំគ្នានិយាយថាបដិវត្តន៍របស់ពួកគេបានផ្ដើមឡើងពីបាតដៃទៅទេត្រង់នេះខ្មែរក្រហមនិយាយការពិតត្បិតរហូតដល់រដ្ឋប្រហារទម្លាក់សម្ដេចសីហនុ កងទ័ពខ្មែរក្រហមគ្រាន់តែជាទ័ពឧទាមតូចតាចមួយប៉ុណ្ណោះគ្មានអាវុធយុទ្ធភណ្ឌនិងមានយោធាមិនដល់3000នាក់ល្អផងហេតុអ្វីមូលហេតុគឺមកពីបកកុម្មុយនីស្តវៀតណាមក៏ដូចបកកុម្មុយនីស្តចិនដែរមិនព្រមផ្ដល់អាវុធឲ្យពួកខ្មែរក្រហមទេដូចធ្លាប់បានលើកឡើងរួចហើយថារហូតដល់ថ្ងៃ17មីនាឆ្នាំ 1970 សម្រាប់បក កុម្មុយនីស្តចិនខ្មែរក្រហមមិនសំខាន់ដូចសម្ដេចសីហនុទេក្នុងក្រសែភ្នែករបស់ចិនកាលចំនួននោះខ្មែរក្រហមគ្រាន់តែជាពួកកុម្មុយនីស្តខ្មែរមួយក្រុមតូចដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ពួកកុម្មុយនីស្តវៀតណាមនិងដែលគ្មានឥទ្ធិពលអ្វីទាល់តែសោះនៅស្រុកខ្មែរដូចគ្នាជាងដែរពួកកុម្មុយនីស្តវៀតណាមដែលជាអ្នកជួយការពារសន្តិសុខរបស់ពួកមេខ្មែរក្រហម ជាពិសេសក្នុងអំឡុងពេលប្រមាណឆ្នាំដំបូងនៃការលាក់ខ្លួនរបស់ពួកគេនៅក្នុងព្រៃភ្នំមិនចង់ឃើញពួកកុម្មុយនីស្តខ្មែរធ្វើការតស៊ូដោយអាវុធប្រឆាំងនឹងសម្ដេចសីហនុទេរហូតដល់ថ្ងៃ 18មីនាឆ្នាំ 1970ទាំងបកកុម្មុយនីស្តចិននិងទាំងបកកុម្មុយនីស្តវៀតណាមយល់ឃើញថារបបសង្គមរាស្ត្រនិយមរបស់សម្ដេចសីហនុ ដែលមានទំនាស់ខ្លាំងឡើងជាមួយអាមេរិកមិនយូរមិនឆាប់អាចនឹងបោះបង់ចោលនយោបាយអភិក្រិតនិយមគេត្រូវរងចាំរហូតដល់រដ្ឋប្រហារទម្លាក់សម្ដេចសីហនុនៅថ្ងៃ 18មីនាឆ្នាំ 1970ទើបឃើញកងកម្លាំងបដិវត្តន៍របស់ពួកខ្មែរក្រហមចាប់ផ្ដើមរីកធំធាត់លឿនរហ័សមែនទែននេះជាប្រធានបទដែលខ្ញុំនឹងលើកយកមកនិយាយនៅសប្ដាហ៍ក្រោយ